ហាត់បង្រៀនបាលីព្រះកថាទានកម្មដ្ឋានឆ្លើយសំណួរកបដោយធម៌ការសិក្សាស្ដាប់ពធចូលនៅក្នុងការទូមានព្រានប្រដៅនៅពធចូលទាំងអស់ហ្នឹងប៉ុណ្ណារួមចំណែកថែរក្សាពុទ្ធសាសនាបន្តអាយុនៃពុទ្ធសាសនាតទៅយើងឆ្លងកាត់ពេលវេលាមកបានចាស់ចាស់ហ្នឹងហើយយើងមិនប្រាថ្នាអីច្រើនទៀតទេណាបើចាស់ចាស់យើងចាស់ក្នុងពធយ៉ាងទៅបានពធជួយណែនាំអប់រំចិត្តចិត្តហ្នឹងមានការយល់ដឹងថាយើងមានការយល់ដឹងគឺចិត្តហ្នឹងហ្នឹងហើយមានអត្តាយើងអីណាទេគឺការដឹងអារម្មណ៍ការនឹកគិតជានាមធម៌យល់ដឹងគឺចិត្តហ្នឹងឯងមានបញ្ញាបញ្ញាជាចេតសិកប្រកបមួយចិត្តហ្នឹងហ្នឹងឯងយ៉ាងនេះឲ្យតែបានរស់នៅមួយថ្ងៃមួយថ្ងៃទៅយើងឃើញអ្វីៗដែលមាននៅក្នុងជីវិតយើងស្រាប់ហើយបត្រៃសរណគមមានសិលបត្រៃណគមនោះមានកម្រិតសទ្ធានិងបញ្ញាចម្រើនឡើងចឹងទៅហើយក្តីសុខហ្នឹងយើងរកឃើញតាមផ្លូវចិត្តឲ្យតែចិត្តហ្នឹងមិនកើតទុក្ខអប់រំណាហ្នឹងហើយយើងដឹងកន្លឹះនៃការអប់រំចិត្តថាមិនកើតទុក្ខគឺមានបញ្ញាចម្រើនឡើងទៅយល់ដឹងអ្វីៗទៅតាមសេចក្តីពិតដែលសេចក្តីពិតហ្នឹងមានស្រាប់ហើយគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ហ្នឹងឯងអត់ចេះរត់ចោលយើងទេក្តីពិតហ្នឹងពេលណាក៏មានទាំងយប់ទាំងថ្ងៃតែយើងប្រើពេលវេលាពិចារណាទៅមានសតិចម្រើនឡើងរលឹកដឹងអ្វីៗដែលកើតហ្នឹងគឺមានហេតុហ្នឹងឯងត្រឹមត្រូវរលឹកដឹងរឿយៗទៅធ្វើឲ្យយល់ព្រមសុខចិត្តជាមួយនឹងការពិតហ្នឹងគឺសុខចិត្តជាមួយនឹងសច្ចៈរស់ហ្នឹងឯងមិនមែនជាអារម្មណ៍នៃតណ្ហាការពេញចិត្តដោយរាគៈលោភៈខ្សែផ្សោយអីទេគឺសច្ចៈរស់ធ្វើឲ្យបៃតេបាមជ្ជៈដោយសច្ចៈរស់ហ្នឹងបៃតេបាមជ្ជៈក្នុងវិបស្សនាក្នុងដំណើរទៅកាន់ព្រះនិព្វានហ្នឹងគឺដំណើរទៅរកការអស់សេចក្តីប្រកាន់ហ្នឹងឯងក្តីប្រកាន់ទិដ្ឋិតណ្ហាហ្នឹងលះដោយវិបស្សនារឿយរឿយចឹងទៅតែដល់ទៅអរិយមគ្គហ្នឹងគឺឈប់កើតឡើងបានជានិរោធបានជាសម្បត្តិព្រះនិព្វានសម្រាប់អ្នកដែលបានអរិយមគ្គហ្នឹងហ្នឹងហើយតែមិញទៅដំណើរទៅម៉ោង4ទៅម៉ោង4មកចឹងហ្នឹងហើយម៉ោង4ត្រឹមមកដល់វិញ12ម៉ោងសំដែងធัวបានតែ1ម៉ោងកន្លះបានមុនលោកចាស់ឆាន់ហេងហេងហ្នឹងនោះច្រើនណាស់ព្រឹកលោកចាស់ទៅឆាន់ណាឡែកផ្សេងតែថ្ងៃត្រង់មិនសូវមានមនុស្សហើយតែតបតាមផ្លូវអីខ្លះតែប្រហែលជា3ម៉ោងកន្លះអីប៉ុណ្ណឹងទេចេញទៅហ្នឹងតាមយើងស្ទឹងត្រង់ណាហ្នឹង ទៅចូលផ្សារតាំងកោកទៅចេញចកាលើទៅផ្លូវទៅធ្វើរួចហើយហ្នឹងគូសកនុះអីស្រួលពួលរហូតតាំងពីផ្លូវបែកចកាលើហ្នឹងទៅឆ្លងស្ពានទឹងត្រង់ទៅទៀតទៅប៉ុន្តែមានចិត្តដល់ចិត្តដល់ស្រុកស្រុកអីឆ្លងឆ្លងក្រូចឆ្មាឬឆ្លងហ្នឹងហើយរត់នឹកឆ្លងចាំឃើញឆ្លងកាត់ក្រូចឆ្មាហ្នឹងទៅដល់ឆ្លងប៉ុន្តែមុននឹងដល់ឆ្លងហ្នឹងមានផ្លូវបំបែកផ្លូវដែលគេធ្វើហ្នឹងឃើញក្នុងផែនទីបើអត់បានមកកាត់មករកផ្លូវដែលចេញដែលចុះពីប្រធាតទៅឆ្លងហ្នឹងចង់ពាក់កណ្ដាលដែរហ្នឹងហើយអញ្ចឹងមានផ្លូវមួយមកតាមមាត់ទន្លេហ្នឹងហើយផ្លូវចាស់ប៉ុន្តែចាក់ថ្មីអីអីបានច្រើនដែរហ្នឹងហើយហ្នឹងដល់រៀបរាប់ដំណើរផ្លូវវាខានទៅយូរតាំងពីមុនកូវីដហ្នឹងហើយហើយវត្តនៅទួលមនោរមវត្តផាឡារាមទួលមនោរមវត្តធម្មយុតិកនិកាយមានព្រះសង្ឃតាមនេះបួសរៀនសាលាធម្មវត្តកៈច្រើនព្រះអង្គដែរជាង60ព្រះអង្គហ្នឹងហើយនឹករលឹកច្រើនឆ្នាំមកទៅធ្លាប់ទៅកន្លែងនេះកន្លែងនោះអីហ្នឹងចឹងទៅហ្នឹងហើយជាទីនឹករលឹកបាយសបាយណាមួយយើងនឹករលឹកទៅសំណោះសំណោះអាឡោះអាឡៃអីអាហ្នឹងជាតោសៈជីវ័ននេះយើងជាប់ចម្ពាក់ហើយក៏នឹកអាឡោះអាឡៃហ្នឹងព្រះពុទ្ធអង្គសម្ដែងអតីតាំងនានវេកមេយៈហ្នឹងហើយលះបង់ភាពអាឡោះអាឡៃហ្នឹងហ្នឹងព្រោះវាជាតោសៈជីវ័នដែលអាស្រ័យការពេញចិត្តទៅក្នុងអតីតកាលហ្នឹងនាំឲ្យសំណោះអាឡោះអាឡៃប៉ុន្តែដែលមិនអាឡៃបានតើតែយើងអប់រំសតិប្បដ្ឋានហ្នឹងហើយដឹងធัวជាបច្ចុប្បន្ននាមរូបហ្នឹងមិនប្រកាន់អត្តាយើងក្នុងបច្ចុប្បន្នហ្នឹងមានតែរូបជាធាតុមិនដឹងអាការដែលដឹងអាការដែលនឹកហ្នឹងវាជានាមធัวមិនមែនជាទូខ្លួនយើងអត់មែនអ្នកដតីអត់មែនហោះបព្វជិតសត្វបុគ្គលអីអត់ហ្មងណាតែជានាមធัวនាមធัวហ្នឹងអាស្រ័យបច្ច័យកើតឡើងបច្ច័យច្រើនណាផលមួយមានបច្ច័យច្រើននាមធัวហ្នឹងហ្នឹងអារម្មណ៍បច្ច័យដល់ទៅសតិរលឹកបានទៅមិនប្រកាន់អាការដែលនឹករលឹកហ្នឹងទៅជានឹកអាឡោះអាឡៃកើតឡើងហើយហ្នឹងទៅមានអនុស័យហ្នឹងហើយវាកើតឡើងណារលឹកបានក្នុងវេទនានុបស្សនាតបដ្ឋានហ្នឹងឬក៏ចិត្តតានុបស្សនាតបដ្ឋានរលឹកដឹងចិត្តដែលដឹងអារម្មណ៍ហ្នឹងហើយវេទនាតួសោយហ្នឹងទោះជាតោមនោះក៏រលឹកបានមិនប្រកាន់ថាជាយើងហ្នឹងហើយវិសេសលក្ខណៈតោមនោះហ្នឹងប៉ុណ្ណឹងហើយប៉ុន្តែទោះជាវេទនាដទៃក៏មិនមែនជាសត្វបុគ្គលណាហ្នឹងហើយយើងក៏មិនមែនអ្នកដទៃក៏មិនមែនអញ្ចឹងទៅមិនប្រកាន់ក្នុងអាតោមនោះដែលកើតឡើងមកព្រឹបហ្នឹងមិនប្រកាន់តែមិនប្រកាន់បន្ទោសខ្លួនឯងថានៅអាល័យនៅកិលេសនៅប្រកាន់អីអត់បន្ទោសខ្លួនឯងថាជាអ្នកមានកិលេសហ្នឹងទេហ្នឹងហើយគឺឃើញតោមនោះហ្នឹងអាឡោះអាល័យហ្នឹងជាលក្ខណៈនៃសភាវៈធัวដូចតែសភាវៈដតីដែរទៅហ្នឹងគឺសាមញ្ញលក្ខណៈដែលប្រកបឡើងទៅហ្នឹងហើយ ដល់ទៅដូចតែសភាវៈដតីទៅវាមានទៅតោមនោះអីទៀតហ្នឹងឯងបានជាការចម្រើនបញ្ញាអញ្ចឹងគឺសេចក្តីពិតអត់រត់ចោលយើងទៅណាទេនៅក្នុងបច្ចុប្បន្នហ្នឹងឯងហើយយើងឲ្យតែសេចក្តីពិតនៅជាមួយនឹងបញ្ញាតែមួយមុខហ្នឹងតែមួយយ៉ាងហ្នឹងសេចក្តីពិតហ្នឹងណាហ្នឹងឯងទោះជាស្អី10 20 100កន្លងទៅវិន័យទៅតាមពេលវេលាណាហ្នឹងឯងយើងដឹងហើយពេលវេលានាំយកស្អីស្អីសពគ្រប់ទាំងជីវិតអីយើងហ្នឹងញាតិមិត្តសន្តានបងប្អូនមេត្តាបិតាការស្គាល់គ្នារាប់អានគ្នាធម្មយាត្រាអីជាមួយគ្នាណានៃប្រត់ប្រាស់ស្លាប់រស់អីទៅតាមហ្នឹងហ្នឹងឯងមិនអាឡោះអាល័យទេឲ្យតែសេចក្តីពិតនៅជាមួយយើងតែមួយមុខហ្នឹងឯងប៉ុន្តែដែលនៅជាមួយយើងនៅជាមួយបញ្ញានៅជាមួយការយល់ដឹងណាហ្នឹងឯងរសជាតិនៃសេចក្តីពិតហ្នឹងគឺថាព្រមលះបង់នៅអ្វីអ្វីទាំងអស់ដែលកន្លងទៅហ្នឹងព្រមលះបង់គឺបានន័យថាអត់អាល័យទេមានក្តីសុខក្នុងបច្ចុប្បន្នហ្នឹងហ្នឹងឯងហើយអនាគតក៏អញ្ចឹងហ្នឹងឯងមិនមែនជាទិសដៅអនាគតមិនមែនជាព្រះនិព្វានណាហ្នឹងឯងមិនមែនទិសដៅហ្នឹងឯងហើយបដិច្ចសមុប្បាទធម៌ប្រព្រឹត្តទៅជាបច្ច័យជាផលនៃបច្ច័យអញ្ចឹងទៅអត់មានអីសម្រាប់ឲ្យយើងកើតទុក្ខសឹកចិត្តភ័យព្រួយខ្លាចអីទេព្រោះផលនៃបច្ច័យកើតឡើងវាអត់បានប្រកាន់ថាយើងអ្នកទទួលផលនៃបច្ច័យហ្នឹងទេអនាគតហ្នឹងទីពឹងតបឋានទីពឹងបញ្ញាហ្នឹងគឺសំខាន់ណាហ្នឹងឯងមិនព្រួយបារម្ភក្នុងអនាគតក៏មិនសង្ឃឹមមិនប្រាថ្នាមិនត្រូវការអីពីព្រោះវាអត់យកជាទីពឹងអីក្នុងអនាគតហ្នឹងទេពុទ្ធបរិស័ទមានសតិប្បដ្ឋានគឺកំណត់ទិសដៅបានគឺការមិនប្រកាន់ណាបានជាទីពឹងហើយការមិនប្រកាន់មិនមែនបច្ចុប្បន្នមិនមែនអតីតមិនមែនអនាគតទេការមិនប្រកាន់ដែលជាទិសដៅហ្នឹងណាឃើញសេចក្តីប្រកាន់ហ្នឹងឯងត្រូវលះបង់ដោយតបឋានវិបស្សនារហូតដល់ទៅមគ្គញ្ញាណជាលោកតរៈហ្នឹងណាបានដឹងទិសដៅគឺការមិនប្រកាន់ហ្នឹងឯងបានន័យថាសេចក្តីប្រកាន់ដែលមានក្នុងបច្ចុប្បន្នហ្នឹងសេចក្តីប្រកាន់ដែលនៅមានការកើតឡើងហ្នឹងនាំឲ្យមានទុក្ខកង្វល់ក្នុងចិត្តហើយនាំឲ្យមានវត្តដាក់ទុក្ខទៀតដោយសេចក្តីប្រកាន់ហ្នឹងមានបញ្ញាដឹងអញ្ចឹងណាតែអញ្ចឹងទៅវាដឹងអាការមិនប្រកាន់នឹងឯងជាទីពឹងជាទីបំផុតទុក្ខអត់មានរត់ទីបំផុតទុក្ខអីយ៉ាងដទៃទេហើយដឹងថាការដែលមិនប្រកាន់ហ្នឹងមានដឹងមកអំពីអប់រំបញ្ញាទៅការប្រកាន់វាប្រកាន់បញ្ញខណ្ឌហ្នឹងដោយសារតែមិនដឹងការពិតហើយដល់តែមានញាណកើតឡើងទៅដឹងការពិតដោយញាណនឹងឯងរួចទៅដឹងការមិនប្រកាន់នឹងឯងមាននឹងឯងបានន័យថាការដែលប្រកាន់ហ្នឹងមិនកើតឡើងដោយសារអប់រំចម្រើនញាណហ្នឹងគឺបញ្ញាហ្នឹងហ្នឹងឯងអញ្ចឹងទៅយើងមើលវត្ថិរីគេថាបន្តទៅទៀតទៅពេលនាងសន្តារីហ្នឹងឯងច្រើនជាង20ប្រគេថាដែលមើលចាំបានប្រមាណគេថាខាងដើមហ្នឹងហ្នឹងឯង ចម្រានចម្រាអត់គ្រប់មើលអត់សូវចាំដែរចម្រាគ្រប់ពេញទៅបានឆាប់នឹកលឹកឃើញឆាប់ចាំហ្នឹងហើយយើងរៀនសំខាន់គឺយើងរក្សាក្តីល្អរបស់យើងដែលមានហើយ ហ្នឹងឯងបណ្ណាប៉ុណ្ណឹងចឹងទៅហើយនឹងមួយថ្ងៃមួយថ្ងៃទៅចេះតែបន្ថែមណាឥន្ទ្រីក៏ចម្រើនទៅពីទុនខ្ចីទៅចាស់ខ្លាមួយថ្ងៃមួយថ្ងៃហ្នឹងហើយព្រះអង្គរងចាំឥន្ទ្រីចាស់ខ្លារបស់ព្រះរាហុលណាព្រះវគ្គលិព្រះពោតិកតតិសធិរៈព្រះមោគរាជរងចាំឥន្ទ្រីចាស់ខ្លាហ្នឹងមិនបានមួយថ្ងៃផងនៅខ្វះហ្នឹងព្រះអង្គមិនតាន់ឲ្យសួរទៀតសំខាន់ទាំងការដែលយើងរក្សាជំនះដែលយើងឈ្នះហើយហ្នឹងហើយមិនតំអក់នៅទៀតយោធេថាមេរੰបញ្ញាវុធេនៈជីតញ្ញរខេអនិវេសណោសយាព្រះអង្គម្ដែងក្នុងចិត្តវៈក្នុងពគាថាកំភូប្រមាំងកាយមិមៀងវិតិថ្វាហ្នឹងណាមកខាងក្រោមហ្នឹងក៏បីច្បាំងជាមួយនឹងមេដោយអាវុធគឺបញ្ញាច្បាំងមួយកិលេសមេហើយបានព្រះអង្គបញ្ជាក់ខ្លឹមសារសំខាន់ណាជីតញ្ញរខេហ្នឹងឯងក៏បីរក្សានៅជំនះជំនះដែលយើងឈ្នះហើយណាឈ្នះកិលេសមកបានបណ្ណាបណ្ណាហើយមានត្រៃណគមមានសិលរក្សាបោសតខំស្ដាប់ធัวខំរៀនធัวហ្នឹងណារក្សាជំនះហ្នឹងជីតញ្ចៈគេណាជំនះណាជីតាំងណាតញ្ញរខេណាដើម្បីរក្សានៅជំនះដែលយើងហ្នឹងឯងមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងបានឈ្នះហើយឈ្នះរួចមកហើយហ្នឹងណាប៉ុន្តែនៅជាបឋិជនអីវាត្រឡប់ទៅជាព្រឹត្តបាបអីផ្សេងផ្សេងហ្នឹងឯងដាច់សិលដាច់អីចឹងទៅបាត់បង់បត្រៃណគមទៅក៏បានដែរបឋិជនហ្នឹងឯងចឹងក៏បីរក្សាដែលយើងបានឈ្នះមកបណ្ណាបណ្ណាហើយហ្នឹងសំខាន់ណាការរក្សានៅចំណេះជាងកាយើងអត់បានកំណត់សេចក្តីសំខាន់ដែលយើងឈ្នះមកហើយហ្នឹងណាចឹងទៅមិនបានដឹងតម្លៃឲ្យបានពិតប្រាកដអាចធ្វើប្រហែសហ្នឹងឯងធ្វើប្រហែសបាត់បង់ទៅតាំងក្តៅក្រហាយស្ដាយក្រោយអន្ទក់អន្ទិញក្រៃលែងហ្នឹងឯងអាចធ្វើអត្តឃាតអីចឹងទៅឬក៏ស្លាប់ទាំងរស់ស្អុយទាំងស្រស់ទៅទៀតក៏តែមានហ្នឹងឯងតើតែបាត់បង់ទៅបានឃើញតម្លៃហ្នឹងឯងតែឃើញតម្លៃដឹងថាទោះជាមិនមានបានចម្រើនកើនអីតទៅទៀតក៏ដោយឲ្យតែបាននៅជាមួយនឹងគុណតម្លៃនៃជីវិតដែលជាគុណធម៌ហ្នឹងប៉ុណ្ណឹងក៏សុខសប្បាយដល់ស្លាប់ទៅហ្នឹងឯងឃើញតម្លៃនៃអ្វីដែលធ្លាប់មានណាណាហ្នឹងឯងដល់បាត់បង់ទៅស្ដាយរឿងផ្សេងផ្សេងទៀតហ្នឹងឯងក៏ដូចគ្នាច្រើនតែបាត់បង់ទៅបានសោកស្ដាយតាមក្រោយកំណើតមនុស្សអីហ្នឹងបាត់បង់ទៅឧបបាទិកៈកំណើតក្នុងអបាយភូមិអីចឹងទៅសោកសៅក្រៃលែងស្ដាយណាអត្តភាពដែលនៅជាមនុស្សណាហ្នឹងឯងចេះតែចង់សប្បាយរីករាយចឹងទៅសែបសោយកាមគុណប្រព្រឹត្តបញ្ញវេរាទៅនឹកឃើញថាបាននៅតែក្នុងកំណើតជាមនុស្សគឺមិនបៀតបៀនអ្នកដទៃអត់ឃ្លានមានក្រអីគឺថាក្រៃលែងហើយមានតម្លៃក្នុងជីវិតណាដែលនៅរស់ជាមនុស្សហ្នឹងគឺបន់ឲ្យបដិសន្ធិផងបន់ថែរក្សាមកផងបានរស់ហ្នឹងឯងមានតម្លៃមិនថាផ្កាឈើហ្នឹងផ្កាស្រុកឬផ្កាព្រៃអីចឹងវាល្អគួរមើលតាមស្រុកតាមព្រៃអីចឹងយ៉ាងណាកំណើតមនុស្សហ្នឹងយើងយល់ដឹងហេតុផលទៅវាមានតម្លៃកើតមកជាមនុស្សគ្រប់គ្នាហ្នឹងហ្នឹងឯងទោះជាកំសត់ក្រីក្រអីហ្នឹងយ៉ាងណាស្រុកស្រែចំការអីហ្នឹងយ៉ាងម៉េចហ្នឹងឯងមិន តែនិយាយពីកិច្ចការងារទេបាទការងារវាមានថោកមានថ្លៃទៅតាមការប្រព្រឹត្តប៉ុន្តែនេះនិយាយពីកំណើតមនុស្សហ្នឹងហើយដែលនៅរស់ហ្នឹងទោះជាធ្វើការងារអីក៏ដោយគឺថាអាស្រ័យបុណ្យកំត្រួឲ្យរស់គឺគ្រាន់តែថាយើងដឹងពីប្រយោជន៍នៃការរស់ដែលមនុស្សយើងអាចដូចថាមានដើមទុនមកចំណេញច្រើនណាយើងប្រើប្រាស់អត្តភាពជាមនុស្សមានត្រៃណគមមានសិលចូលកាន់ភ្នោះបួសជាបព្វជិតអីក៏បាននេះគួរតែយើងប្រើប្រាស់ដើមទុននឹងអប់រំទូមានចិត្តសមថវិបស្សនាក្រៃលែងណាស់រហូតដល់ទៅជាព្រះអរិយបុគ្គលបានណាដើមទុនយើងនឹងហើយយើងចាយវាយខ្ជិះខ្ជាយមួយថ្ងៃអស់24ម៉ោងដែរប៉ុន្តែចាយវាយទៅបានតែបាបអីមកអញ្ចឹងទៅឬក៏ថាជាសម្បត្តិគ្រាន់តែថាជាគ្រឿងខ្សែផ្សោយវាមិនមែនជាការចម្រើនសតិបញ្ញាណាអានឹងវាអត់សមនឹងតម្លៃដែលយើងចំណាយជីវិតហ្នឹងបានមកអត់ចំណេញហ្នឹងហើយអត់ចម្រើនអញ្ចឹងយើងឃើញតម្លៃមនុស្សយើងហ្នឹងគួរប្រើប្រត្រៀងឲ្យបានប្រយោជន៍មែនទែនព្រោះមនុស្សយើងអាចប្រើបានហ្នឹងហើយអញ្ចឹងទៅវាមានតម្លៃដោយការងារបច្ចុប្បន្នហ្នឹងទៅជាសប្បុរសទៅហ្នឹងហើយអាចរក្សាសុខផ្លូវចិត្តខ្លួនឯងធ្វើដំណើរក្នុងមេគាសន្តិភាពផ្លូវដែលព្រះសម្មាសម្ពុទ្ធដឹកនាំនោះផងហើយបានជាប្រយោជន៍ឲ្យអ្នកដទៃបានសេចក្តីសុខហ្នឹងហើយយើងមើលយើងនៅតូចយើងពឹងពុកម្ដាយចាំហ្នឹងហើយបីបាច់មើលថែទៅក្រៃលែងណាស់ហើយចម្រើនវ័យទៅយើងគិតពីរឿងខ្លួនយើងនឹងខ្លាំងណាស់ណាដើម្បីឲ្យយើងបានរស់បានសុខប្រព្រឹត្តបញ្ញវេរីដដើមរបស់គេអីចឹងអីសម្គាល់ថាខ្លួនឯងខ្លាំងប្រកែទៀតរបៀបដូចសត្វទៅខំសម្លាប់អីគេបានទៅសម្គាល់ថាខ្លួនឯងខ្លាំងប្រកែឈ្នះអីចឹងនៅក្នុងមនុស្សហ្នឹងក៏មានចិត្តគំនិតហ្នឹងការដែលសម្គាល់ខុសហ្នឹងហ្នឹងហើយយើងគ្រាន់តែលើកចឹងមកដើម្បីឲ្យឃើញថាមិនងាយដែលយើងបានអភិវឌ្ឍឲ្យចម្រើនគុណធម៌ចំណេះដឹងបែរទៅមកជាថាយើងមានគំនិតមួយថាយើងបាននៅរស់ហើយហើយយើងតទៅយើងត្រូវធ្វើអីឲ្យគេបានសេចក្តីសុខដោយសារយើងនេះហើយយើងមកឃើញតម្លៃនៃជីវិតអភិវឌ្ឍគុណធម៌កន្លែងហ្នឹងបានឃើញថាវាមិនងាយពីព្រោះថាក្មេងវាក្មេងហើយដល់ទៅចម្រើនធំទៅវាគិតពីរឿងខ្លួនឯងអាដោយអត្តានុទិដ្ឋិណាអាប្រកាន់ខ្លួនណាអត្តតថៈប្រយោជន៍ដែលគិតពីខ្លួនឯងនោះខ្លាំងណាស់ណាហើយស្រាប់តែមកផ្ទុយគ្នាត្រង់ដែលថាគិតធ្វើយ៉ាងម៉េចឲ្យគេបានសុខដោយសារយើងនេះមុននឹងយើងស្លាប់ទៅនេះហ្នឹងហើយហើយយើងទោះជាបរិភោគប្រើប្រាស់អីល្មមធម្មតាអីចឹងទៅហ្នឹងហើយរបស់ខ្លះដូចថាវាប៉និតអីមែនទេតែយើងមិនចូលចិត្តក៏មានដែរហ្នឹងហើយយើងប្រៀបដូចថាបាយទឹកអីចឹងណាហ្នឹងហើយមានអាប៉និតថ្លៃអីមែនតែយើងមិនចូលចិត្តបរិភោគថាវាមិនធ្លាប់រសជាតិអីអីនឹងមកចឹងតែអន្តែថាប្រសងអាចឆាន់បានអីអីឪពុកម្ដាយយើងអីចឹងទៅណាជួនកាលរបស់នឹងថ្លៃគាត់មិនហ៊ានទិញភាសាអីអីចឹងណាដល់កូនជូនទៅគាត់អនុគ្រោះឲ្យកូនបានបុណ្យគាត់ទទួលគាត់ពិសាអីចឹងទៅហើយយើងមិនចាំបាច់ទេព្រោះយើងមិនឲ្យសេចក្តីសំខាន់ក្នុងជីវិតយើងទៅលើអារបស់សម្បូរបែបអារបស់ថ្លៃអីហ្នឹងទេសំខាន់យើងដឹងខ្លួនយើងអាហ្នឹងដឹងគឺសេចក្តីសុខក្នុងជីវិតយើងសប្បាយនឹងយើងបានធ្វើល្អនេះហ្នឹងហើយហើយយើងវាមិនបានដូចថាដល់មនុស្សដទៃទូទៅអីចឹងទៅមនុស្សសំខាន់សំខាន់ឪពុកម្ដាយយើងគ្រូបាអាចារ្យអីចឹងទៅប្រសង់ទៅហ្នឹងហើយហើយយើងក៏សន្តោសបរិភោគប្រើប្រាស់ធម្មតាអញ្ចឹងទៅហ្នឹងហើយអាហ្នឹងជាការអភិវឌ្ឍផ្លូវចិត្តដែលយើងឆ្លងកាត់ពធមកបានយើងមានសន្តានចិត្តល្អគិតឃើញថាមុននឹងលាចាកលោកទៅនេះគឺថាសំខាន់ណាស់ដែលជីវិតយើងធ្លាប់តែពឹងម៉ែឪឬក៏ធ្លាប់តែត្រូវការប្រាថ្នាចង់បានអីពីអ្នកដទៃនេះបែរជាឥឡូវនេះវាចេះតែគិតថាធ្វើម៉េចឲ្យអ្នកដទៃបានសេចក្តីសុខ ដោយអមិសទានធម្មទានអីអីហ្នឹងហ្នឹងឯងហ្នឹងជាការអភិវឌ្ឍផ្លូវចិត្តទៅយើងក៏រស់នៅជាសុខជាមួយគ្នានឹងចិត្តល្អហ្នឹងឯងទៅចិត្តល្អហ្នឹងចិត្តតែចម្រើនឡើងជាឧបនិស្សយបច្ច័យក្នុងជីវិតរបស់យើងជាការដូចថាស្រោចទឹកដាក់ជីនៅដំណាំដែលជាលោកុត្តរធัวណាដែលមានពូជសតិប្បដ្ឋានហ្នឹងឲ្យដុះដើមវិបស្សនាចម្រើនឡើងមានលោកុត្តរៈជាផលផ្លែផ្កាឬថាជាក្លិនហ្នឹងណាអញ្ចឹងមានកុសលធម៌ផ្សេងផ្សេងទៀតដូចស្រោចទឹកដាក់ជីហ្នឹងឯងត្រូវធ្វើយ៉ាងម៉េចឲ្យបានល្អដោយគុណធម៌ផ្សេងផ្សេងហ្នឹងហ្នឹងដែលព្រះអង្គសម្ដែងថារក្សាអ្នកដទៃឈ្មោះថារក្សាខ្លួនឯងហ្នឹងសារខ្លួនឯងដល់ទៅលោកតរៈធម៌ហ្នឹងហើយអញ្ចឹងរឿងពនាងសន្តរីសន្តរីអញ្ចឹងហ្នឹងបងនិតសន្តរីមុនដំបូងរឿងរ៉ាវបៃតាទេបៃតាមានកូនប្រុសហ្នឹងឯងបាត់បង់ជីវិតទៅហ្នឹងឯងបងប្អូនជាមួយនឹងពនាងសន្តរីហ្នឹងហ្នឹងឯងហើយពនាងសន្តរីក៏មិនបានតន់ចេញទៅបួសដែរហើយព្រាមជាបៃតាហ្នឹងសោកសៅខ្លាំងណាស់ដល់ទៅយំសោកហើយលោះហឡៃកូនប្រុសដែលស្លាប់ទៅហ្នឹងហើយក៏បានទៅជួបនឹងភិក្ខុនីណាវាសិទ្ធិកោតភិក្ខុនីហ្នឹងពនាងវាសិទ្ធិហ្នឹងទៅហើយពនាងវាសិទ្ធិហ្នឹងក៏ធ្លាប់មានកូនស្លាប់ដែរហើយព្រាមហ្នឹងក៏ដឹងកាលដែលមិនតាន់មកបួសហ្នឹងណាកូនស្លាប់ហ្នឹងយំសោកណានៃក្រៃលែងទៅហ្នឹងឯងហើយមកឥឡូវនេះមិនបានជាឈប់សោកសៅទៅមកពីអីសួរអញ្ចឹងណាហ្នឹងឯងបានរៀបរាប់ប្រាប់ត្រៀមហ្នឹងហ្នឹងឯងបានជួបព្រះពុទ្ធអង្គនៅឯនគរមិថិលានគរហ្នឹងបានស្ដាប់ពធចូលកាន់ភ្នោះបានសម្រេចគុណធម៌ហ្នឹងទៅអស់ក្តីសោកជាមួយនឹងកូនណាព្រាមហ្នឹងក៏អូជ្រះថ្លាណាហ្នឹងឯងធ្វើម៉េចឲ្យបាត់ក្តីសោកហ្នឹងដែរព្រោះដឹងថាក្តីសោកហ្នឹងវាមានដូចតែគ្នាជាមួយនឹងព្រះភិក្ខុនីហ្នឹងពីមុនណាសោកសៅដូចគ្នាអញ្ចឹងនឹងរឿងកូនស្លាប់ហ្នឹងហើយឥឡូវវាបាត់សោកហ្នឹងរੂថ្នាំដឹងថាក្តីសោកហ្នឹងវាជាទុក្ខសោកវាមិនគួរថារក្សាក្តីទុក្ខសោកហ្នឹងទៅនោះទេព្រោះវាមិនមែនគុណមិនមែនប្រយោជន៍អីទេវាជាទុក្ខក្រៀមក្រំលំបាកទៅហើយណានាក៏ចេះសោកសៅដែរពេញភូមិពេញស្រុកពេញនគររបស់ហ្នឹងវាសម្រាប់បឋិជនវាច្រើនពេញទឹកពេញដីយើងនិយាយថាទូទៅបឋិជនណាចង់បញ្ជាក់ថាវាមិនមែនជារបស់ក្រអីវាមិនមែនជារបស់ដែលនឹងត្រូវអប់រំចម្រើនអីរបស់ហ្នឹងវាមានដល់មិនមែនទេទៅជាមួយសត្វក៏តែមានក្តីទុកសោកហ្នឹងអញ្ចឹងមិនគិតថាជារបស់មានតម្លៃអីដែលត្រូវរក្សាទុកឲ្យសោកសៅអីចឹងទៅឲ្យសមនឹងកូនស្លាប់អីមែនទេហ្នឹងឯងគ្រាន់តែថានឹកឃើញទៅវាសោកនឹកឃើញទៅវាស្ដាយអឡោះអាល័យហ្នឹងឯងមានហេតុមានបច្ច័យអីបន្ទោសខ្លួនឯងអីខ្លះទៅទៀតណាអ្នកខ្លះសោកសៅជាមួយនឹងអាការបន្ទោសខ្លួនឯងហ្នឹងហ្នឹងឯងតែអានោះភរិយាស្វាមីគាត់នៅមើលថែអញ្ចឹងហើយគាត់បន្ទោសខ្លួនគាត់ថាគាត់ធ្វេសប្រហែសមកផ្លេតគាត់ចេញអំពីប្តីគាត់ហ្នឹងទៅធ្វើអីនៅក្នុងផ្ទះហ្នឹងណាវាទៅប្តីហ្នឹងដួលហ្នឹងឯងគាត់គិតថាបើគាត់នៅចិត្តគាត់ជួយទប់ជួយអីចឹងណាហើយដល់ប្តីហ្នឹងតែបាត់បង់ជីវិតហ្នឹងហើយហ្នឹងនៅស្រុកបារាំងគាត់យំរហូតរាប់ខែប្រហែលឆ្នាំអីហ្នឹងនិយាយរៀបរាប់ទៅអង្គុយប្រឈរជង្គង់ស្រាប់ផងយំជូតទឹកភ្នែកក្បាលជង្គង់មែនមែនចាស់គេថាជូតទឹកភ្នែកក្បាលជង្គង់មែនហ្មងណាហ្នឹងហើយហ្នឹងវាមានរឿងអាឡោះអាល័យហើយវាបន្ទោសខ្លួនឯងទៀតហ្នឹងហើយដោយសាមញ្ញហ្នឹងប៉ាណូអភិវឌ្ឍអញ្ចឹងហ្នឹងហើយសាមញ្ញវលីហៅឡានសាមញ្ញ អាណាស្ពានលេងប្រហែលទៅពីនេះហួសវណ្ណបតុមតិចហ្នឹងហើយមកបដើបដើគ្នាហ្នឹងណាបដើបដើគ្នាហ្នឹងហើយស្រាប់តែបាត់បន្តិចទៅហើយនោះគេខំតាមលោកគ្រូហ្នឹងមកមកមកចំអាឡែងកាមេរ៉ាហ្នឹងហ្នឹងហើយអាតាមឲ្យលឿនឲ្យតន់លោកគ្រូហ្នឹងហើយដល់មកដល់ប៉ូលីសហ្នឹងគេហៅតាំងពីឡានលោកគ្រូទៅប៉ុន្តែគេមិនកាក់គេហៅឲ្យអន់ទៅក៏គេអូសឡានក្រោយហ្នឹងចូលទៅយ៉ាងមើលទៅឃើញហ្នឹងហើយអញ្ចឹងទៅវាគ្រាន់តែចង់និយាយថាវាបោកវាបោកអាមួយបលិសហៅហើយមួយវានឹកឃើញថាដឹងសុជាហ្នឹងក៏ដឹងហើយដឹងបលិសនៅហ្នឹងហ្នឹងណាបើកជឿជឿមកប៉ុន្តែថាចេះតែមើលទៅក្រោយអត់ឃើញហ្នឹងហ្នឹងហើយដល់តែពេលណាចំអាកន្លែងតាមក្រោយហ្នឹងអញ្ចឹងទៅវានឹកឃើញដូចថាអត់បានប្រាប់មុនឬក៏អត់បានចាំអីដើម្បីឆ្លងកាត់កន្លែងហ្នឹងអីចឹងណាហ្នឹងហើយហ្នឹងគ្រាន់តែថាលើកឧទាហរណ៍ពីរឿងអាការដែលចិត្តតែនឹកឃើញរឿងផ្សេងផ្សេងឲ្យដូចថាស្ដាយសំណោះលោះអាល័យរឿងសោកសៅអីអីបោកគ្នានឹងការបន្ទោសខ្លួនឯងហ្នឹងឯងដីប្រពន្ធអីម៉ែឪកូនចៅអីអីហ្នឹងមានសេចក្តីសោកវាបន្ថែមអាសេចក្តីសោកហ្នឹងណាហ្នឹងឯងស្រឡាញ់ណាស់សោកសៅក៏ណាស់នឹងអញ្ចឹងទៅហើយដល់អញ្ចឹងទៅក៏តែអពេវៈមៀងតែធ្វើម៉េចទៅខ្ញុំបានទៅគាល់ព្រះអង្គបានស្ដាប់ពធព្រះអង្គបានព្រះអង្គជួយឲ្យរួចផុតចាកទុក្ខហ្នឹងឯងហើយក៏ទៅទៅទៅក៏បានស្ដាប់ពធហើយក៏បានបួសទៅហ្នឹងហើយវាទៅជាមានរឿងល្អអញ្ចឹងទៅវិញអារឿងកូនស្លាប់ហ្នឹងណាគិតថារឿងមិនល្អហើយបានយំសោកសៅណានៃប៉ុន្តែថាវាតតពីរឿងនឹងមកហ្នឹងឃើញទេហ្នឹងហើយដើម្បីបន្តបងសេចក្តីសោកហ្នឹងបានជួបនឹងភិក្ខុនីហ្នឹងក៏បានទៅកលព្រះរាមាពភាទៅស្ដាប់ធัวទៅមិនគ្រាន់តែថាបាត់សោកសៅជ្រះថ្លាឃើញថាត្រូវកំចាត់បងសេចក្តីទុកហ្នឹងឲ្យអស់ទាំងដងតាន់ពេលដែលបានជួបព្រះអង្គហ្នឹងបួសបានសម្រេចវិជា3ជាព្រះរហន្តទៅហើយមានរឿងរ៉ាវឲ្យទ្រព្យសម្បត្តិឲ្យអីអីមកណែសារថីហ្នឹងឯងគាត់មានសារថីអ្នកបតេសេះហ្នឹងឯងយ៉ាងសប្ងៃអ្នកបើករថយន្តហ្នឹងឯងគាត់ឲ្យច្រើនណាទ្រព្យសម្បត្តិអីស្អីមាសប្រាក់អីហ្នឹងឯងហើយសារថីហ្នឹងយកមកជូនភរិយារបស់ព្រាហ្មណ៍ហ្នឹងព្រាហ្មណ៍ហ្នឹងឲ្យថែមមកទៀតក៏អត់យកសារថីហ្នឹងអត់យកឃើញចវាយប្រុសហ្នឹងតែស្រឡាញ់ស្រឡាញ់អាការខ្សែគប់ហ្នឹងវាអញ្ចឹងតែស្ម័គ្រស្មោះដល់ឃើញចវាយប្រុសហ្នឹងទៅបួសក៏សម្រេចចិត្តថាបួសដែរអញ្ចឹងមកជួបចវាយស្រីហ្នឹងយកអីអីមកជូនគាត់ឲ្យអីក៏មិនយកឲ្យអីក៏មិនយកអត់យកខ្ញុំទៅបួសណាបួសតាមលោកអ៊ំដែរចវាយប្រុសហ្នឹងដែរទៅហើយបានម្ដាយហ្នឹងក៏រៀបចំប្រកែប្រគល់ទ្រព្យសម្បត្តិអីអីហ្នឹងឲ្យកូនស្រីឈ្មោះនាងសុន្ទរីហ្នឹងហើយទួលពេលហ្នឹងនាងសុន្ទរីឧបនិស្ស័យចូលកម្មភ្លោះមានណាក្នុងជាតិចុងក្រោយប្រាប់តែម៉ែឲ្យកូនអត់ទទួលហ្នឹងហើយឮសូរឪពុកគាត់បួសចឹងទៅកូនក៏ចង់បួសដែរហ្នឹងហើយដល់ម្ដាយឮសូរកូនចង់តែបួសដែរអញ្ចឹងទៅអត់ខាត់ឲ្យពួរកូនឲ្យកូនបានសម្រេចការរួចផុតចាកទុក្ខហ្នឹងហើយតែម្ដាយហ្នឹងមិនឮប្រវត្តិអីតទៀតទេណាហ្នឹងហើយ តែមានបំណងប្រគល់អីអីឲ្យកូនអីអីហ្នឹងមិនដឹងថាគិតទៅបួសដែរអីមិនក៏មិនដឹងថាដល់ទៅកូនហ្នឹងអត់ទទួលមរតកអីអីទាំងអស់ហ្នឹងសុំទៅបួសឲ្យទៅបួសទៅហើយក៏មិនតាន់បានជួបប្រវត្តិម្ដាយអីហ្នឹងយ៉ាងម៉េចទៅទៀតទេព្រះកថាហ្នឹងក៏លោកលើកត្រឹមតែព្រះនាងសន្តារីហ្នឹងមកបួសក្នុងសំណាក់ភិក្ខុនីចឹងទៅនៅជាសិក្ខមាណាហ្នឹងក៏បានសម្រេចព្រះរហ័តទៅហ្នឹងហើយហើយក៏មានបំណងប្រកាសគុណព្រះរាមាពភាហើយនឹងប្រកាសត្រង់ដែលខ្លួនឯងបានរួចផុតចាកទុក្ខបំរើព្រះសាស្តាហ្នឹងណាព្រះអង្គគង់នៅវត្តចេតពុនហ្នឹងក៏សូមព្រះឧបជាហ្នឹងឯងដើម្បីបានមកវត្តចេតពុនហ្នឹងចឹងទៅក៏ព្រះឧបជាអនុញ្ញាតអីអីចឹងក៏ធ្វើដំណើរមកហើយក៏ក្រាបទូលព្រះអង្គដំណើររឿងតាំងពីរឿងបិតាបានជួបជាមួយនឹងវាសិទ្ធិភិក្ខុនីហ្នឹងក៏រៀបរាប់ពាក្យឆ្លើយឆ្លងបិតាជាមួយនឹងភិក្ខុនីអីអីហ្នឹងឲ្យបានជាសាច់រឿងខាងដើមហ្នឹងមកដែលធ្វើឲ្យខ្លួនឯងបានមកបួសហើយក៏បានសម្រេចប្រយោជន៍ដល់ក្រៃលែងហ្នឹងរៀបរាប់ទូលព្រះរាមាពភាជាង20បគាថាហ្នឹងព្រះពុទ្ធអង្គទ្រង់ទទួលមកគាថាអង្គចុងក្រោយហ្នឹងហ្នឹងឯងព្រះអង្គត្រាស់នាងសន្តារីហ្នឹងមកដោយល្អហ្នឹងណាហ្នឹងឯងបានសម្រេចទីបំផុតទុកហ្នឹងចឹងបានការរួចផុតចាកទុកហ្នឹងមានណាចឹងឲ្យយើងដូចថាកាន់តែយកចិត្តទុកដាក់ជាមួយនឹងសម្បត្តិដែលយើងត្រូវបាននេះសម្បត្តិដែលយើងត្រូវសម្រេចនេះណាគឺការរួចផុតចាកទុកហ្នឹងផងដែរជាសម្បត្តិដែលយើងត្រូវបានសម្រេចហ្នឹងឯងកុំឲ្យយើងដូចខ្វាយខ្វល់ជាប់ជំពាក់ប្រកាន់ហួងហែងទៅជាមួយសម្បត្តិក្នុងលោកហ្នឹងវិវត្តទៅច្រើនណាស់ណាហ្នឹងឯងយើងដោះស្រាយមិនបានល្អទេពវៈវិនរឿងមួយជីវិតហ្នឹងគ្រាន់តែថារស់នៅខ្លួនឯងឲ្យបានសុខស្រួលគ្រាន់ជាមួយនឹងពធហ្នឹងក៏ដោះស្រាយអត់បានដែរចិត្តតែមានរឿងយើងវាខ្សោយបញ្ញាណាយើងមានបញ្ញាច្រើនណាមានអីទេរឿងជីវិតហ្នឹងវាមានត្រូវការអីច្រើនទៅណាណីតែយើងខ្សោយបញ្ញាទៅចិត្តតែត្រូវការទៅជំពាក់វៈវិនទៅវាមិនបានដោះខ្លួនឲ្យរួចរត់ទៅជំពាក់ឡើងថែមទៀតរត់តែខ្វល់រត់តែរវល់ជីវិតហ្នឹងអញ្ចឹងតែយើងឆ្លាតរៀបចំដំណើរជីវិតស្រួលមកគឺចិត្តតែបានសុខទៅមិនងាយទេណាដែលយើងរៀបចំជីវិតយើងមួយហ្នឹងមិនឲ្យត្រូវការអីច្រើនហ្នឹងណាហ្នឹងឯងមិនស្ដាយអាឡោះអាល័យអីដែលអ្នកដតីមានបានអីហ្នឹងពីព្រោះផ្លូវចិត្តរបស់យើងប្រកបដោយបញ្ញាទៅយើងដឹងថាវាអត់ចាំបាច់អ្វីអ្វីដែលអ្នកដតីមានបានហ្នឹងវាអត់ចាំបាច់វាប្រៀបដូចជាអាហារហ្នឹងវាថ្លៃមែនវាប៉និតមែនប៉ុន្តែយើងដល់តែថ្នាក់ថាវាអត់ចេះទៅទៀតថាមិនមែនគ្រាន់តែថាអត់មានប្រាក់ទិញមហូបថ្លៃហ្នឹងប៉ុន្តែចង់ដែរប៉ុន្តែថាវាអត់មានតម្លៃចំណាយចាយវាវាមិនមែនអញ្ចឹងណាវាដល់ទៅថ្នាក់ថាវាអត់ចេះវាអត់ចូលចិត្តអញ្ចឹងទៅទៀតទៅហ្នឹងប្រៀបហ្នឹងហើយក្នុងសេចក្តីថាអ្វីអ្វីដែលមនុស្សម្នាយើងមានបានគ្រប់គ្រងអីស្អីច្រើនច្រើនហ្នឹងហឹកហឺហាក្នុងលោកហ្នឹងមែនព្រោះមនុស្សចំនួនច្រើនដូចថាអបអរសាទរណាហ្នឹងហើយញាប់ស្ញែងទៅព្រោះវាត្រូវការប្រាថ្នាអញ្ចឹងដូចគ្នាអ្នកដែលត្រូវការទៅមិនបានសម្រេចអីអីចឹងទៅក៏រឿងទាំងអស់ហ្នឹងក៏វាប្រកាសឡើងដល់អ្នកដែលមានបានហ្នឹងវាឃើញអស្ចារ្យសម្បត្តិដែលខ្លួនឯងមានបានហ្នឹងវាអស្ចារ្យជាមួយនឹងមនុស្សទាំងឡាយទាំងពួងណាដែលគេត្រូវការដែរតែគេអត់បានដូចយើងនេះអាហ្នឹងអញ្ចឹងបាន ចេះតែត្រេកអរជាប់ជំពាក់ជាមួយនឹងសម្បត្តិទាំងអស់ហ្នឹងទៅ តែនិយាយពីការដែលយើងត្រូវរៀបចំដំណើរជីវិតហ្នឹងគឺយើងមកចម្រើនអាសេចក្តីសុខផ្លូវចិត្តណាសុខផ្លូវចិត្តហ្នឹងរឿងណាណាក៏សុខផ្លូវចិត្តដែរវាគ្រាន់ថាផ្លូវចិត្តម្យ៉ាងវាជាប់ជំពាក់ជាមួយនឹងរបស់ដែលជាទីត្រេកអរពេញចិត្តវាត្រូវជាប់ជាមួយនឹងរបស់ខាងក្រៅដែលនាំឲ្យមានសេចក្តីសុខហ្នឹងវាតល់តែពឹងពាក់ពំនាក់អាស្រ័យជាមួយនឹងរបស់ខាងក្រៅហ្នឹងជាទីត្រេកអរជាទីពេញចិត្តហ្នឹងឯងប៉ុន្តែសេចក្តីសុខផ្លូវចិត្តយើងនេះគឺជាសេចក្តីសុខជាមួយនឹងធម្មសម្បត្តិជាមួយនឹងសទ្ធាជាមួយនឹងសន្តោសជាមួយនឹងបញ្ញាហ្នឹងឯងយើងមករកកំណត់នៃសេចក្តីសុខដែលប្រសិជ្ជៈទោសដែលសុខដោយចិត្តដែលមានការយល់ដឹងអញ្ចឹងទៅឃើញអ្វីៗក្នុងលោកហ្នឹងទៅជាមិនគួរឲ្យត្រេកអរទៅវិញហ្នឹងហើយមានបានអីក៏តាមប៉ុនមកក៏ចាត់ចែងធ្វើប៉ុនធ្វើទានហ្នឹងណានំនុបបំរុងសាសនាទៅដើម្បីបានពធហ្នឹងតាំងនៅស្ថិតនៅអញ្ចឹងទៅបើមានបានណាមិនបដិសេធអីទេព្រោះនៅជាករិយាវៈតែថាឧបនិស្ស័យមានចូលទៅកាន់ប្រភ្នោះទៅអាហ្នឹងជាកម្រិតឧបនិស្ស័យដែលសន្សំមកពេញចិត្តនឹងប្រភ្នោះហ្នឹងហើយមិននៅគ្រប់គ្រងសម្បត្តិអីទាំងអស់ហ្នឹងដោយព្រះបរមពុរិស័ទដែលយើងនឹកមើលមើលជ្រះថ្លានឹងការសាងប្រភ្នោះរបស់ព្រះអង្គលុះលងអាត្រាតហៅឆាន់អាមាតអីអីហ្នឹងចឹងណាហ្នឹងរាត្រីស្ងប់ស្ងាត់មនោរមអង្គយាងសាងប្រភ្នោះលះបង់សម្បត្តិស្ដេចចក្រពត្តិត្រាធិរាជហើយក៏ជាដំណើរលះបង់នៅភព3ទៀតមិនមែនគ្រាន់តែសម្បត្តិស្ដេចចក្រហ្នឹងទេហើយព្រះយើងហៅព្រះពុទ្ធអង្គចឹងព្រះអង្គតាមបានត្រាស់នេះយើងហៅព្រះពុទ្ធអង្គព្រះអង្គសោយបៃតិបាមកជានឹងនៃកម្មសុខនឹងមិនអាឡោះអាល័យសម្បត្តិទាំងអស់នឹងហើយមិនធម្មតាទេណាយសោទរាពិមពីហ្នឹងហើយជាស្ត្រីស្អាតផ្ដាច់គេមកកបិលភ័ស្មកនគរទេវតហៈហ្នឹងព្រោះមានបុណ្យរៀបចំមកណាហ្នឹងឯងបើព្រះអង្គបានជាស្ដេចចក្រពនាងជាអធិរតនៈហើយស្រីស្នំណានៃសម្បើមមើលក្នុងអបទានទៅបួសតាមព្រះអង្គសិតតែប្រស្នំរបស់ព្រះអង្គវត្ថុកាមគុណហ្នឹងជាគ្រឿងជាប់ស្អិតណាហើយណាមួយឋានៈជាមហាក្សត្រសម្បត្តិដែលជាទីសបាយរីករាយក្នុងជីវិតមនុស្សហ្នឹងរៃលែងណាជាគ្រឿងជាប់ជំពាក់ហ្នឹងបយៈរូបេមโนរមេជាទីស្រឡាញ់ជាទីត្រេកអរហ្នឹងហើយមើលមើលសភាពនៃចិត្តដែលលះបង់មានយើងគ្រាន់តែដឹងថាមិនមែនរបស់ទាំងអស់ហ្នឹងសុទ្ធតែនាំឲ្យត្រេកអររីករាយអីទៅទេហ្នឹងហើយមិនចាំបាច់ត្រូវតែឲ្យជាប់ជំពាក់នៅលះបង់ទៅអាឡោះអាល័យមិនណាមានចិត្តគេណាដូចជាព្រះនាងសន្តារីអីហ្នឹងចឹងហើយខ្វះណាសិតតែលះបង់ព្រះរដ្ឋបាលទៅអង្គដតីតីអីហ្នឹងលះបង់រាជសម្បត្តិលះបង់សម្បត្តិសិទ្ធិអីណានៃបងប្អូនព្រះសិរីបុត្រអីអីហ្នឹងព្រះនាងផតកាបេឡានីអីហ្នឹងដល់ទៅបតលិមេនុបព្រះមហាកស្សបៈហ្នឹងជាស្វាមីប្រគល់ឲ្យថាទៅបួសនឹកឃើញរបស់ទាំងអស់ហ្នឹងដូចកំហាកគេខាកស្ដោះចោលវានឹកឃើញមែនមែនពីក្នុងមកអញ្ចឹងណាអាហ្នឹងគ្រាន់តែចង់បញ្ជាក់ថាចិត្តដែលមិនជាប់ជំពាក់ហ្នឹងចិត្តដែលលះបង់ហ្នឹងមានណាហើយមើលប្របាទសង្ឃៈក្នុងសាសនាព្រះសម្មាសម្ពុទ្ធសិអាមេត្រីអរិយមេត្រីហ្នឹងព្រះអង្គជាស្ដេចចក្រហើយសម្បត្តិប៉ុណ្ណឹងបើថាឲ្យឆ្អែតអត់ទេមិនអាចសម្បត្តិហ្នឹងមកឲ្យព្រះអង្គជាស្ដេចចក្រឆ្អែតឯងឯងទៅដោយសារតែសម្បត្តិហ្នឹងអត់ទេបើព្រះអង្គមិនមានចិត្តឆ្អែតខាងក្នុងទេនោះថែមសម្បត្តិប្រអិនទៀតក៏អត់ឆ្អែតដែរ ប៉ុន្តែបែរទៅជាព្រះអង្គមកបួសមើលមើលហើយបរិខា8ហើយយើងប្រៀបមើលបរិខា8ហើយនឹងសម្បត្តិស្ដេចចក្របែរទៅជាបរិខា8ហ្នឹងបាតហ្នឹងធ្វើឲ្យព្រះអង្គគ្រប់ហើយមិនមែនគ្រប់ម៉ាក់មុំទេព្រះអរហន្តទៀតដាច់ចក្រហ្នឹងស្ដេចចក្រក្នុងចក្រពត្តិសោតមាននៅព្រះពុទ្ធអង្គសម្ដែងណាបៃដកលេខ18មើលក្នុងចក្រពត្តិសោតហ្នឹងព្រះអង្គសម្ដែងអូហែមកប្រវត្តិរឿងប្របាទសង្ឃៈហ្នឹងឯងចឹងក៏សាងកប់ថ្វាយព្រះវិជ័យកពុទ្ធណាបានកូនហ្នឹងបានមកជាព្រះផតិជិនៅផតិយនគរហ្នឹងក៏បួសសម្រាប់ព្រះរហន្តព្រះនិព្វានហើយនៅបិតានៅទេវលោកចាំដល់ព្រះអរិយមេត្រីបានត្រាស់ក៏ជាយត់មកជាស្ដេចចក្រហ្នឹងឯងហ្នឹងប្រវត្តិប្របាទសង្ឃៈស្ដេចចក្រពត្តិហ្នឹងគ្រាន់តែយើងនឹកមើលមើលចឹងជីវិតមួយហ្នឹងណាចេះតែបណ្ដោយទៅវាអត់គ្រប់សម្បត្តិស្ដេចចក្រហើយក៏មិនគ្រប់ប៉ុន្តែជីវិតហ្នឹងមើលមើលមានត្រូវការអីច្រើនសម្រាប់ជីវិតហ្នឹងណាហ្នឹងហើយអញ្ចឹងបានយើងរៀបចំកុំឲ្យវារវល់ណាព្រោះជីវិតហ្នឹងមិនមែនយើងត្រូវយកមកប្រើដើម្បីសម្បត្តិក្នុងលោកប៉ុណ្ណឹងប្រជែងមួយអ្នកដទៃទេហ្នឹងហើយដែលយើងឃើញពីតម្លៃនៃជីវិតដែលយើងមានដើមទុនមកនេះកុសលវិបាកបដិសន្ធិនេះសំខាន់ក្នុងការដែលយើងត្រូវប្រើប្រាស់ឲ្យរួចផុតចាកទុក្ខឲ្យរួចផុតចាកវដ្តដាក់ដើមទុនហ្នឹងមានតម្លៃណាហ្នឹងហើយអាហ្នឹងដែលយើងបានមកយល់ដឹងខ្លឹមសារនៃជីវិតអញ្ចឹងបានយើងមានធัวសន្តោសហ្នឹងទៅបានសន្តោសជាមួយបច្ច័យ4សម្បត្តិខាងក្រៅហ្នឹងមកបន្តិចយើងឃើញតម្លៃនៃជីវិតហ្នឹងមិនមែនសម្រាប់យកទៅប្រើប្រាស់ដូរយកសម្បត្តិក្នុងលោកហ្នឹងទេហ្នឹងហើយបាត់ក្នុងលោកហ្នឹងមកល្មមមុំឲ្យរស់តែប៉ុណ្្នឹងទេយើងមកសុបាយជាមួយនឹងការប្រើប្រាស់ជីវិតនេះរស់ឆ្អែតរស់គ្រប់តាមផ្លូវចិត្តនេះហ្នឹងហើយអាចប្រព្រឹត្តទៅបានអាចសម្រេចបាននេះដង្ហែព្រះអង្គតាមស្នាមព្រះយុគលបាទទាំងគូរបស់ព្រះអង្គឈ្ពោះការមិនប្រកាន់នេះការរួចផុតចាកទុកជារៀងរហូតនេះដើមទុនយើងអស់ចាក្នុងការប្រើប្រាស់អញ្ចឹងណាហ្នឹងហើយនឹងបាននិយាយពីរឿងការរៀបចំជីវិតហ្នឹងហើយពុទ្ធបរិស័ទយើងហ្នឹងរក្សាណាជីតញ្ញរខេអនិវេសណោសិយាអនិវេសណោនោះប្រែថាមិនតំអក់មិនតំអក់នៅដោយទិដ្ឋិតណ្ហាណាព្រះអង្គសម្ដែងថារក្សានៅជំនះដែលយើងឈ្នះហើយមិនមកមិនទាន់សម្រេចទីពឹងអីយ៉ាងម៉េចមកតែរក្សាជំនះហ្នឹងហើយបន្តសុគតិភពទៅទៀតហ្នឹងហើយតែយកចិត្តទុកដាក់ណាជំនះដែលយើងរក្សាជីវិតមកបានជាមនុស្សល្អនេះណាបានជាកូនល្អបានជាក្រុមគ្រួសារល្អជាពុទ្ធបរិស័ទល្អជាពលរដ្ឋល្អជាពិសេសពុទ្ធបរិស័ទមិនងាយទេណាតែយកចិត្តទុកដាក់រក្សាហ្នឹងគឺពធរំលឹកឲ្យយើងដឹងរបស់ដែលយើងកំពុងមានហ្នឹងមានតម្លៃណាកុំឲ្យតល់តែបាត់ទៅបានស្ដាយរស់រស់មិនរស់ស្លាប់មិនស្លាប់ថាអញ្ចឹងណាហ្នឹងហើយបោះហ្នឹងយើងត្រូវគិតរឿយរឿយវាមិនតាន់បាត់បង់យើងហាក់ដូចជាថាមិនមានសេចក្តីសុខជាមួយអញ្ចឹងបានចេះលើកពីរឿងដែលថាព្រាមហ្នឹងដែលគាត់មានប្រាក់មកការ៉ុងហ្នឹងគាត់អត់សប្បាយហើយទៅជួបនឹងអ្នកបួសម្នាក់ហ្នឹងរៀបរាប់ថាអត់ទ្រព្យទៅវាអត់ឥឡូវគាត់មានហើយនេះប៉ុន្តែគាត់អត់សប្បាយសោះចិត្តតែចង្អៀតចង្អល់ចិត្តតែមួម៉ៅហើយដល់ទៅអ្នកបួសហ្នឹងមិននិយាយអីចាប់យកប្រាក់មកការ៉ុងហ្នឹងរត់ឲ្យព្រាមហ្នឹងដេញអត់តាន់ដល់ទៅបាត់ប្រាក់ហ្នឹងទៅបាននឹកស្ដាយហើយដល់ទៅត្រឡប់មកកន្លែងដើមវិញមកកន្លែងសេះក៏ជីសេះទៅហ្នឹងមកដល់ឃើញអ្នកបួសហ្នឹងឲ្យទ្របគាត់នៅដដែលហ្នឹងថាគាត់អគាត់សប្បាយនឹងអារបស់ដដែលហ្នឹងហ្នឹងឯងថាឥឡូវគាត់មានសេចក្តីសុខហើយប្រាក់ដដែលអត់មានថែមផងហ្នឹងណាហើយមើលមើលអាពីមុនមិនក៏មិនសប្បាយជីវិតយើងសិតតែរបៀបហ្នឹងហ្នឹងឯង ដល់តែមែនទេទៅមិនមិននៅត្រឹមតដែលសឹងតែថាកាត់ដៃមួយខាងហើយនៅតែអទៀតណាព្រោះវាអត់បានស្លាប់គិតថាខ្លួនឯងមានសំណាងទៀតណាដាច់ដៃមួយខាងឬជើងមួយខាងធម្មតាជើងពីរដៃពីរហើយហ្នឹងនៅតែចង្អៀតចង្អល់ចិត្តនៅតែមិនសុខចេះចុះអេះរអស់ដោយសារតែថាវាចេះតែចង់បានរបស់ដទៃវាអត់ឃើញតម្លៃឃើញប្រយោជន៍របស់ដែលខ្លួនឯងមានហ្នឹងអាចប្រើប្រាស់បាននោះដល់ទៅវាមានរឿងត្រូវបាត់បង់ទៅបានឃើញរបស់ដែលខ្លួនឯងហ្នឹងមានតម្លៃណាហ្នឹងហើយអាហ្នឹងសភាពនៃចិត្តរហូតដល់ទៅថាគ្រាន់តែអត់បានស្លាប់ដូចគេហ្នឹងប៉ុន្តែត្រូវកាត់ដៃមួយខាងកាត់ជើងមួយខាងហ្នឹងអាហ្នឹងដោយព្រះពុទ្ធអង្គទ្រង់ណាសម្រាប់កិច្ចជាមួយនឹងព្រះទេវទត្តអញ្ចឹងរបៀបហ្នឹងណាកុំឲ្យថាព្រះទេវទត្តបានបួសហ្នឹងហើយបានត្រូវអនន្តរិយកម្មសង្ឃភេទកកម្មអាហ្នឹងសម្រាប់តែអ្នកបួសឯណាហ្នឹងហើយចូលដល់កម្រិតអនន្តរិយកម្មហ្នឹងបំបែកសង្ឃអីអីចេះបានហើយមិនជាអ្នកបួសអីក៏ដោយបាបនៅតែបាបអញ្ចឹងគ្រាន់តែថាវាអត់ចូលអនន្តរិយកម្មច្បាប់កម្មហ្នឹងគឺតលតែជាបកតតភិក្ខុបំបែកសង្ឃមកខាង4អង្គឡើងទៅខាង4អង្គហ្នឹងហើយសួរថាព្រះអង្គមិនជ្រាបទេឬអាហ្នឹងគ្រាន់តែលើកសំណួរបានជាព្រះអង្គឲ្យប្រទេវតតបួសហ្នឹងឯងបើតែបួសទៅវាត្រូវសម្រាប់អនន្តរិយកម្មហ្នឹងធ្ងន់ជាងអនន្តរិយកម្ម4ខាងដើមទៀតសង្ឃភេទកកម្មហ្នឹងអាហ្នឹងឯងដែលក្នុងខ្លឹមសារត្រង់ឲ្យថាព្រះអង្គអនុគ្រោះពិតមែនតែត្រូវអនន្តរិយកម្មហ្នឹងប៉ុណ្ណឹងប៉ុន្តែវាស្រាលជាងដែលមិនបានបួសមិនបានបួសមិនត្រូវសង្ឃភេទកកម្មដល់អនន្តរិយកម្មមែនប៉ុន្តែបាបផ្សេងផ្សេងទៀតវាច្រើនណាស់ណាហ្នឹងឯងដែលត្រូវកើតដល់ប្រទេវតតហ្នឹងប៉ុន្តែបើបានបួសទៅនេះដល់ពេលចុងក្រោយនឹករលឹកព្រះគុណរបស់ព្រះអង្គតែនៅពេលដែលផែនដីពងឲ្យស្រូបហ្នឹងនឹកសរសើរព្រះគុណរបស់ព្រះអង្គហើយបូជាសរីរៈហ្មងណាទៀតបូជាសរីរៈហ្នឹងឯងគឺបូជាថ្វាយព្រះអង្គហ្មងមិនមែនចង្ហាន់បិណ្ឌបាតមិនអីណាណីទេគឺថាបូជាស្អីដែលជាសរីរៈរូបកាយដែលប្រកាន់ជាខ្លួនឯងរហូតមកហ្នឹងបូជាថ្វាយព្រះអង្គហ្នឹងឯងវាមានអានិសង្សដែលធ្លាប់បំពេញអភិនិហាបារមីមកហើយចុងក្រោយត្រូវអស់កម្មពីវរានឹងព្រះពុទ្ធអង្គហ្នឹងឯងចឹងទៅវាចេញជាការនឹករលឹកឃើញព្រះគុណរបស់ព្រះអង្គបូជាសរីរៈចំពោះព្រះអង្គហ្នឹងបំពេញឧបនិស្ស័យជាព្រះបច្ចេកពុទ្ធក្នុងប្រមាណជាមួយសែនផែនដីហ្នឹងហ្នឹងឯងទៅមុខទៀតហ្នឹងហ្នឹងគឺគ្រាន់តែលើកពីរឿងឲ្យថាព្រះអង្គអនុគ្រោះយើងមើលទៅហាក់ដូចជាថាព្រះអង្គមិនអនុគ្រោះទេដឹងថាប្រទេវទត្តហ្នឹងមកបួសហ្នឹងបំបែកសង្ឃហើយព្រះអង្គនៅតែឲ្យបួសទៀតមិនក៏មិនហាមឃាត់អីអីចឹងណាហ្នឹងហើយហ្នឹងគ្រាន់តែលើកបានតែយើងបានជ្រាបព្រះគុណរបស់ព្រះដែលមានប្រភេទយើងមានតថាគតពោធិសទ្ធាយើងជឿច្បាស់ថាក្នុងព្រះពុទ្ធអង្គមានតែត្រូវតែព្រះអង្គអត់មានរាគៈទោសៈមោហៈយើងដឹងតែក្នុងព្រះអង្គមានតែត្រូវហើយមិនមែនត្រឹមតែអត់រាគៈទោសៈមោហៈដូចព្រះអរហន្តដែលជាសុខវិបស្សកៈអីណាឬក៏ព្រះអរហន្តសាវកណាមានសព្វញ្ញុត្តញាណទៀតបើអត់រាគៈទោសៈមោហៈសម្រាប់ឲ្យធ្វើខុសហើយព្រះអង្គមានសព្វញ្ញុត្តញាណដឹងក្នុងកិច្ចដែលត្រូវធ្វើទៀតគាត់ហ្នឹងឯងបញ្ញារបស់ព្រះអង្គឯងបើអញ្ចឹងមានរឿងអីខុសក្នុងព្រះពុទ្ធអង្គព្រះអង្គមានប្រហាប្រតិទៅជាបាតទៅបៀតបៀនកនំគុំស្អប់ណាណាទៅសងសឹកណាណាមានតែប្រហាប្រតិករណាហ្នឹងឯងហ្នឹងដែលលើកមកនេះចង់បញ្ជាក់ថាដូចជាថាមានរឿងខ្លះដែលយើងគ្រោះថ្នាក់ជាមួយអ្នកដទៃដែលត្រូវស្លាប់បាត់បង់ជីវិត ត្រូវកាត់ទោសប្រហារជីវិតអីអីចឹងណាហើយយើងភ័យភ័យភ័យមែនមែនណាសុំតែរស់ដល់គេថាយើងនឹងមិនដល់ថ្នាក់សម្លាប់ទេត្រូវកាត់ដៃមួយខាងអូអសម្បើមហ្នឹងហើយពួកបាននៅរស់ហ្នឹងហើយហើយមើលមើលបាច់ដៃមួយខាងនោះអមែនទេណាពួកឃើញគេអ្នកស្លាប់វាស្លុតនឹងសេចក្តីស្លាប់ណាដល់ទៅស្លុតអញ្ចឹងបានវាឃើញតម្លៃនៃជីវិតដែលនៅរស់សំបីដាច់ដៃមួយខាងក៏ព្រមនៅតែត្រេកអរអញ្ចឹងណាពួកឃើញគេអ្នកស្លាប់ដូចថាវារួមទោសពីអីជាមួយនឹងខ្លួនឯងដែរអញ្ចឹងណាបើធ្វើម៉េចខ្លួនឯងវាទៅជាមិនបានស្លាប់នោះវាអមែនទេអាហ្នឹងរំតែចង់លើកថាជីវិតដែលយើងនៅរស់សពថ្ងៃហ្នឹងវាល្មមសម្រាប់យើងសុខហើយហ្នឹងឯងឲ្យតែបាននៅរស់មួយថ្ងៃមួយថ្ងៃហ្នឹងហើយកិច្ចការងារយើងធ្វើឲ្យខ្លួនឯងតាមផ្លូវចិត្តនេះប្រឹងប្រែងជាយាមដោយថាអ្នកដតីណាគេមិនស្រឡាញ់ក៏យើងស្រឡាញ់ខ្លួនយើងអញ្ចឹងណាណាគេមិនធ្វើអីឲ្យយើងយើងធ្វើឲ្យខ្លួនឯងអញ្ចឹងណាសំខាន់ឲ្យតែយើងរក្សាចិត្តយើងបានហ្នឹងឯងអាហ្នឹងឯងដែលយើងសប្បាយក្នុងមួយថ្ងៃមួយថ្ងៃក្នុងកិច្ចការងារដែលប្រសិជ្ជៈទោសហើយចិត្តតែអប់រំបញ្ញាទេណាព្រោះយើងមិនមែនចិត្តតែបាននៅរស់សប្បាយមួយថ្ងៃហើយមួយថ្ងៃទៀតទេគេអប់រំបញ្ញារហូតដល់ទៅថាសំបីដឹងថាត្រូវស្លាប់ហើយក៏មិនសោកសៅមានបញ្ញាហ្នឹងណាហ្នឹងឯងបញ្ញាដែលមិនសោកសៅហ្នឹងឬក៏បន្ថយក្តីសោកសៅហ្នឹងមានមែនណាព្រោះបានដឹងថារឿងកើតមកត្រូវស្លាប់ហ្នឹងវាមិនមែនយើងអ្នកសាងឲ្យខ្លួនឯងអ្វីដែលមិនមែនយើងអ្នកសាងយើងត្រូវតែរួចខ្លួនពីរឿងហ្នឹងអាហ្នឹងកម្រិតបញ្ញាដែលពុទ្ធបរិស័ទដឹងនាមរូបព្រមទៅដោយបច្ច័យទៅគឺដឹងដោយអង្គឯងហើយដឹងខ្លួនឯងហើយអ្វីៗក្នុងជីវិតដែលវាប្រព្រឹត្តទៅដែលយើងធ្លាប់តែភ័យធ្លាប់តែព្រួយបារម្ភកើតទុក្ខអីហ្នឹងបែរទៅជាស្ងប់រងាប់ចិត្តទៅជាមួយនឹងអ្វីៗហ្នឹងព្រោះដឹងថាវាមិនមែនរឿងរបស់យើងព្រោះមិនមែនយើងអ្នកសាងហើយក៏ដឹងថាវាអត់មែនយើងអ្នកទទួលព្រោះបច្ច័យនិងផលរបស់បច្ច័យមានតែប៉ុណ្្នឹងឯងក៏ខ្សែនៃវត្តដាក់ប្រព្រឹត្តទៅនោះហ្នឹងឯងដល់អញ្ចឹងគឺសំបីត្រូវស្លាប់ពីក្មេងស្លាប់ឆាប់ឆាប់ណាឬក៏ស្លាប់ដោយរោគអីរោគអីចឹងទៅវាមិនជាអារម្មណ៍នាំឲ្យភ័យព្រួយកើតទុក្ខស្លុតចិត្តទៅទេព្រោះដឹងថាវាមិនមែនរឿងរបស់យើងវាមិនមែនយើងអ្នកសាងអ្វីៗទាំងអស់ហ្នឹងហ្នឹងឯងតើតែបញ្ញាលះអត្តានុទិដ្ឋិពីខាងដើមមកទៅបានចាប់សេចក្តីនឹងបានបើអញ្ចឹងទេវានៅតែសម្គាល់ខ្លួនយើងអ្នកទទួលមិនមែនយើងអ្នកធ្វើមែនតែយើងអ្នកទទួលយើងអ្នកស្លាប់ភ័យនឹងយើងអ្នកស្លាប់ហ្នឹងវាអត់ចាប់បានត្រង់ថាអ្វីដែលជារឿងរបស់វត្តដាក់ហ្នឹងវាមិនមែនយើងអ្នកធ្វើវាត្រូវតែរួចខ្លួនណាហ្នឹងឯងមិនមែនជាអ្នកទោសហើយវាអត់អាចទទួលបានកន្លែងហ្នឹងហ្នឹងឯងវានៅប្រកាន់ខ្លួនខ្លួនឯងអ្នកទោសអ្នកទទួលរឿងត្រូវស្លាប់ស្លាប់ពេលណាស្លាប់ពិសារោគអីចឹងវានៅជាអ្នកទោសហើយនៅភ័យដល់តែដឹងនាមរូបព្រមទៅដោយបច្ច័យទៅបានចាប់ផ្ដើមដឹងខ្លួនឯងមិនមែនជាអ្នកទោសព្រោះមិនមែនជាអ្នកសាងអ្វីៗក្នុងវត្តដាក់ហ្នឹងប៉ុន្តែនៅសន្មត់ជាអ្នកសិក្សាហ្នឹងឯងអ្វីៗទាំងអស់ហ្នឹងបានរួចពីភាពជាអ្នកទោសក្រៃលែងណាការដែលនៅប្រកាន់ខ្លួនឯងជាអ្នកមានកិលេសជាអ្នកមានទោសជាអ្នកមានបាបជាអ្នកធ្វើបាបជាអ្នកទទួលផលបាបនឹងតាមតឹងចង្អៀតចង្អល់ភ័យខ្លាចមែនទេណាដល់ទៅវាមិនមែនរឿងរបស់យើងណាយើងត្រូវរួចខ្លួនណាវាមិនមែនជាអ្នកទោសរង្វាន់ធំណាដែលយើងមកអាចទទួលយកការពិតយុត្តិធម៌បានសម្រាប់ជីវិតយើងហ្នឹងឯងមានរង្វាន់អីធំជាងការដែលបានបញ្ញាដឹងពីសច្ចៈនៃជីវិតសច្ចៈនៃលោកតាមសេចក្តីពិតទេរង្វាន់ហ្នឹងវាធ្វើឲ្យអស់ខ្វល់អស់ប្រកាន់ហ្នឹងរង្វាន់ដែលត្រូវធ្វើដំណើរទៅបានទទួលព្រះនិព្វានសម្បត្តិហ្នឹងឯងហ្នឹងហើយអញ្ចឹងយើងមើលក្នុងប្រគាថាហ្នឹងទៅទំព័រ202 202អានបានគេថាមិនជាលំបាកអីទេបល័យហ្នឹងគ្រាន់តែតើស្រឡះស្រឡះសម្រានអីគ្រប់គ្រាន់ហ្នឹងហើយ វល់ជាប់ដាំម៉ាហូមយប់ជ្រៅក្រោកឡើងដូចវាដូចវាមិនអស់វាមិនអស់អឺអាងងងក្នុងក្បាលហ្នឹងហ្នឹងហើយហ្នឹងឃើញហើយណាពី202ណាបីដល់លេខ57ហ្នឹងហើយបន្ទាប់ពីចាប៉ាមកហ្នឹងឯងលេខគ្នា334ហ្នឹងបេតានិភោតិបតតានិហ្នឹងមើលតែសម្រាយណាសម្រាយព្រាមជាបៃតាសួរណែនាងដល់ចម្រើនក្នុងកាលមុននាងកាលស៊ីកូនទាំងឡាយដែលស្លាប់ហើយនាងក្តៅក្រហាយក្រៃពេកទាំងថ្ងៃទាំងយប់មនាលព្រាមណីជាវេទវាសេដ្ឋកោតថ្ងៃនេះនាងស៊ីកូនទាំងអស់7នាក់ព្រោះហេតុអ្វីនាងមិនក្តៅក្រហាយខ្លាំងហ្នឹងហើយរឿងរ៉ាវដោយរៀបរាប់មកអញ្ចឹងទៅហ្នឹងហើយហ្នឹងហើយអញ្ចឹងមើលបល័យហ្នឹងបេតានិណាបេតានិភោតិបតតានិភោតិមនាលនាងដល់ចម្រើនហើយតវាំងបរេក្នុងកាលមុននាងកាលស៊ីកូនទាំងឡាយខាតមេនីហើយបតតានិស៊ីកូនទាំងឡាយដែលស្លាប់ហើយអាហ្នឹងបេតានិស្លាប់ហើយហ្នឹងហើយក៏ដៅកាហាយទាំងយប់ទាំងថ្ងៃហ្នឹងហើយបេតានិភោតិហ្នឹងគឺហៅទៅលើព្រះភិក្ខុនីនាងវាសេដ្ឋកោតហ្នឹងភោតិបពិតព្រះនាងដល់ចម្រើនហ្នឹងហើយក្នុងកាលមុនហ្នឹងមានពាក្យតវាំងបុរេហ្នឹងឯងព្រះនាងក្នុងកាលមុនហ្នឹងហើយបានតវាំងទិវាចរតោចៈណាព្រះនាងហ្នឹងគឺទាំងយប់ទាំងថ្ងៃយប់ទាំងថ្ងៃអតីវៈបរិតបសិអតីវៈហ្នឹងបានន័យថាអតិហើយនឹងអ៊ីវៈអ៊ីវៈហ្នឹងវាឧបមាអតិវាក្រៃលែងបានន័យថាវាខ្លាំងលើសឧបមាហ្នឹងក្នុងន័យអញ្ចឹងហ្នឹងហើយអតីវៈណាបានន័យថាវាលើសពីឧបមាទៅទៀតហ្នឹងសេចក្តីហ្នឹងហ្នឹងក៏ព្រះអត្ថកថាបញ្យល់ពាក្យហ្នឹងហ្នឹងហើយថាវាលើសពីឧបមាបរិតបសិហ្នឹងគឺថាវាសោកសៅវាសោកសៅណាអាតោមនោះហ្នឹងវាដុតរោលដៅកាហាយវាលើសពីឧបមាមិនដឹងគេថាយកអីមកប្រៀបក្នុងន័យអញ្ចឹងអតីវៈហ្នឹងណាហ្នឹងហើយបរិតបសិហ្នឹងគឺពនាងហ្នឹងពីមុនហ្នឹងដែលថាស៊ីកូនហ្នឹងគឺគ្រាន់តែក្នុងន័យប្រៀបដែរទេក្នុងសេចក្តីថាកើតមកទៅកូនស្លាប់ណាអាហ្នឹងគេអាចប្រើជាពាក្យតកោះបោះបោកហ្នឹងឯងប្រើជាពាក្យជេរបានពាក្យហ្នឹងព្រះកថាលោកលើកប្រាប់ណាហ្នឹងឯងពីដើមគេយកពាក្យហ្នឹងដែលកើតមកកូនស្លាប់ហ្នឹងគេជេរមីស៊ីកូនឯងអញ្ចឹងណាអាហ្នឹងពាក្យតកោះពាក្យជេរហ្នឹងឯងប៉ុន្តែពាក្យហ្នឹងក៏នៅជាប់ដូចថាកើតមកកូនស្លាប់ហើយព្រះថាលោកប្រាប់ទៅតាមពិតកូនតែមួយដែរទេស្លាប់ហ្នឹងប៉ុន្តែវាដូចជាកូនស្លាប់ច្រើនណាស់ហ្នឹងឯងមិនត្រឹមតែ7អ្នកផងទេក្នុងព្រះកថាសតបតតានេះដូចកូនទាំងរួយមិនមែនកូនតែ7តែតាមពិតកូនតែមួយទេហ្នឹងហើយប៉ុន្តែវាដូចកូនស្លាប់ច្រើនណាស់អញ្ចឹងហ្នឹងឯងដែលសោកសៅស្ដាយកូនម៉ែឪកើតមកស្រឡាញ់កូនហ្នឹងឯងហត់នឿយលំបាកអីរវល់អីយ៉ាងម៉េចគឺថាដើម្បីឲ្យកូនបានសេចក្តីសុខកូនបានចម្រុងចម្រើនណាថាត្រូវចង់ឲ្យកូនទៅរៀនស្រុកក្រៅអីខ្លួនឯងក៏ហំប្រឹងប្រែងធ្វើម៉េចបញ្ជូនកូនទៅឬក៏ថាបានទៅខ្លួនឯងអីផងដែរដើម្បីកូនណាដើម្បីកូនហ្នឹងគឺសុខចិត្តហត់នឿយលំបាកមែនទេណាទឹកចិត្តម៉ែឪស្រឡាញ់កូននឹករលឹកកូនគ្រប់គ្រាគ្រប់ពេលវេលាហ្នឹងឯងហ្នឹងនិយាយពីរឿងកូនក្រៃលែងណាស់កូនអាចភ្លេចឬក៏អាចថាបដិសេធគុណដឹងថាម៉ែឪត្រូវតែចិញ្ចឹមកូនត្រូវតែធ្វើអញ្ចឹងទៅអត់ឃើញតួគុណដាក់ អាទិដ្ឋិមកថាត្រូវតែអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបើអត់ធ្វើអញ្ចឹងវាទៅជាបន្ទោសគាត់វាដូចជាគាត់ហៅមកហើយមិនបានចាំបីបាច់មើលថែទំនុកបំរុងអញ្ចឹងតាមពិតគឺគុណរបស់គាត់ទាំងស្រុងណាយើងនេះវាបដិសន្ធិដោយកម្មរបស់យើងទេតើមានម៉ែឪហៅមកបានទេហ្នឹងហើយព្រោះបដិសន្ធិវិញ្ញាណហ្នឹងមិនមែនម៉ែឪអ្នកបង្កើតទេក្រសន្មត់ទេមេដាបិតាបង្កើតតែបរមត្តកម្មជាបច្ច័យតាហ្នឹងហើយហ្នឹងនិយាយអំពីរឿងថាម៉ែឪកូនស្លាប់ទៅយំសោកមែនទេណាវាលើសអំពីអាប្រត់ប្រាស់មួយដីប្រពន្ធអីមិនដូចកូនកូនហ្នឹងវាខ្លាំងណាស់ហ្នឹងហើយទឹកចិត្តហ្នឹងអញ្ចឹងបានព្រាមហ្នឹងក៏លើកដូចជាកូនហ្នឹងច្រើនណាស់អញ្ចឹងអញ្ចឹងពាក្យថាបេតានិហ្នឹងស្លាប់បាត់បង់ទៅហ្នឹងប្រាស់ទៅហ្នឹងបេតានិភោតេបតានិកូនទាំងឡាយខាតមេណោហ្នឹងវាស៊ីតវੰបុរេហ្នឹងគឺបនាងនឹងឯងក្នុងកាលមុនហ្នឹងថាបានស៊ីកូនគឺបានដីថាកូនហ្នឹងបានស្លាប់បាត់បង់ជីវិតទៅហ្នឹងឯងហើយទាំងយប់ទាំងថ្ងៃហ្នឹងឯងអតីវៈបរិតបសិហ្នឹងគឺថាដៅកាហាយក្រៃលែងណាស់ហើយសាជាសព្យានិខាតិត្វាណាហ្នឹងឯងសាជាហ្នឹងសានឹងអច្ចៈសាហ្នឹងពនាងនោះហ្នឹងឯងអច្ចៈមកក្នុងថ្ងៃនេះហើយវាមានសព្យានិខាតិត្វាហ្នឹងវានៅតែរឿងកូនស្លាប់ហ្នឹងហ្នឹងឯងដូចថាវាសោកសៅទៅក៏ប្រៀបជាពហុវចនៈអញ្ចឹងណាវាដូចថាកូនហ្នឹងវាច្រើនណាស់អញ្ចឹងទៅស៊ីកូនហ្នឹងសព្យានិខាតិត្វាហ្នឹងហ្នឹងឯងដល់ទៅថាសត្វតៈហ្នឹងឯងសត្វតៈបត្តានិណាហ្នឹងឯងព្រះថាលោកដាក់ជាប់គ្នាសត្វតៈសត្វតៈ100សត្វតៈហ្នឹងឯងសត្វតៈបត្តានិណាកូន100ហ្នឹងឯងតែក្នុងថ្ងៃហ្នឹងគេថាទី2ណាហ្នឹងឯងហើយព្រាមណេព្រាមណីហ្នឹងវាសេដ្ឋកោតណាព្រាមណេវាសិទ្ធិណាកេនវណ្ណេនៈអ្នកពេលហੰបរិតបសិណាឥឡូវនេះហ្នឹងហើយកេនវណ្ណេនៈហ្នឹងវាថាអ្នកពេលហੰបរិតបសិហ្នឹងវាអត់មានអាបរិតបសិខ្លាំងខ្លាវាអត់មានវាអត់បានមិនបានជាអត់គេថាកេនវណ្ណេនៈហ្នឹងវណ្ណេនៈពោលរៀបរាប់ណាហ្នឹងឯងរៀបរាប់ពីរឿងកូនស្លាប់ហ្នឹងវាសោកៈហើយវាបរិទេវៈទៀតណាហ្នឹងឯងមនាព្រះនាងអញ្ចឹងណានាងព្រាមណីទៅតាមវាសេដ្ឋកោតណាព្រាមណេវាសិទ្ធិណាកេនវណ្ណេនៈហើយសួរហ្នឹងសួរកេនៈហ្នឹងសំណួរសួរណាមិនបានមិនត្អូញត្អែរៀបរាប់មិនមានសេចក្តីទុកដល់ក្រៃលែងដូចមុនចឹងទៀតទៅមកឥឡូវហ្នឹងហ្នឹងហ្នឹងឯងអ្នកពេលហੰពេលហੰហ្នឹងវាខ្លាំងហ្នឹងឯងបរិតបសិដូចមុនចឹងដែរហើយប៉ុន្តែអ្នកនេះបរិស័យសំណួរសួរបានតនាងឆ្លើយពីបគាថាណាតមកហ្នឹងហ្នឹងឯងចាប់ដើមឆ្លើយមកហ្នឹងពហុនិមេបតសតានិញាតិសង្ឃសតានិចៈខាតិតានិអតីតាំងសេមមៈតយហញ្ចៈព្រាមណៈសាហੰនិសរណញ្ញត្វាចេតយាមរណសច្ចៈអ្នកសោចាមិនិរោទាមិអ្នកចាហੰបរិតបាមិហ្នឹងហ្នឹងក៏រំលឹកអំពីរឿងថាពហុនិណាពហុនិពហុហ្នឹងវាច្រើនណាស់ពហុនិមេហ្នឹងឯងមេហ្នឹងគឺ ខ្ញុំហ្នឹងអាត្មាហ្នឹងយ៉ាងតែតាមហ្នឹងអញ្ចឹងមេហ្នឹងយើងដឹងហូនិមេហ្នឹងហើយដែលបតៈសតានិណាកូន100ហ្នឹងហើយហ្នឹង100ចេញ100មកកូនទាំងឡាយ100ហ្នឹងហើយញាតទៀតណាកំណោញាតទៀតណាញាតិសង្ឃៈសតានិចៈណាដូចគ្នាញាតទាំងរយណាក៏ដូចគ្នាដែរទាំងកូនកូនទាំងរយរៀបរាប់ពីរឿងសេចក្តីទុក្ខក្តីទុក្ខនោះវាខ្លាំងដូចជាកូនស្លាប់100នាក់អញ្ចឹងណាហ្នឹងហើយដូចជាញាតទាំងរយអញ្ចឹងណាពហូនិមេបតៈសតានិញាតិសង្ឃៈសតានិចៈហ្នឹងហើយម្នាក់ព្រាមព្រាមណៈហ្នឹងហៅនៅខាងចុងនេះម្នាក់ព្រាមហ្នឹងខាតិតានិណាហ្នឹងឯងខាតិតានិហ្នឹងវាស៊ីហ្នឹងយកទៅតាមពាក្យរបស់ព្រាមហ្នឹងយកពាក្យរបស់ព្រាមហ្នឹងមកណាហ្នឹងឯងយកពាក្យព្រាមហ្នឹងជាពីរឿងថាកូនស្លាប់ហ្នឹងស៊ីកូនកូនស្លាប់ហ្នឹងនៅក្នុងរឿងអតីតកាលអតីតាំងសេអតីអតីអតីតៈនិងអង្គសៈអង្គសៈហ្នឹងប្រែតែចំណែកអតីតាំងសេហ្នឹងគឺចំណែកអតីតៈគឺចំណែកក្នុងកាលមុនដែលកន្លងទៅហើយហ្នឹងគឺមិនមែនតែអាត្មានេះទេមិនមែនតែយើងនេះទេទាំងព្រាមឯងហ្នឹងផងមគ្គមគ្គមគ្គតយហញ្ចៈព្រាមណៈនេព្រាមមគ្គមគ្គហ្នឹងគឺថាទាំងអាត្មាហ្នឹងទាំងយើងហ្នឹងហើយតយហញ្ចៈទាំងព្រាមឯងហ្នឹងសុទ្ធតែជាអ្នកស៊ីកូនឯងក្នុងអតីតជាតិហ្នឹងណាហ្នឹងហើយស៊ីហ្នឹងពនាងលើកពីខាតិតានិហ្នឹងស៊ីមែនទេណាហ្នឹងហើយដូចជាក្នុងកំណើតខ្លាកំណើតតោអីស៊ីសត្វទាំងអស់ហ្នឹងទោះជាថាខ្លាមិនស៊ីកូនឯងក្នុងជាតិហ្នឹងមែនស៊ីមរឹកស៊ីអីដតីហ្នឹងអាមរឹកធ្លាប់ជាកូនខ្លួនឯងពីជាតិមុនមកណាយើងអីហ្នឹងសុទ្ធតែស៊ីកូនឯងបាទណាឲ្យតែនិយាយនៅក្នុងរឿងបាណាដេបាតសម្លាប់សត្វហ្នឹងវាជាការសម្លាប់កូនឯងហ្នឹងប៉ុន្តែកូនពីជាតិមុនអីចឹងទៅអាចជាម៉ែជាឪពីជាតិមុនអីចឹងទៅទៀតបងប្អូនប្តីប្រពន្ធញាតិមិត្តពីជាតិមុនអញ្ចឹងបានយើងវាចាបាណារិបាតហ្នឹងគឺល្អត្រឹមត្រូវសំរុំជាមួយគ្នានឹងជីវិតសត្វណាហ្នឹងឯងព្រោះសត្វតែជាញាតិរបស់យើងហ្នឹងឯងនឹងព្រះពុទ្ធអង្គសម្ដែងរណាណាដែលមិនធ្លាប់ជាញាតិរបស់យើងបានហើយព្រះពុទ្ធកោសាចារសម្ដែងក្នុងមេត្តាព្រហ្មវិហារនិទេសក្នុងសមាធិនិទេសហ្នឹងដែលចម្រើនមេត្តាត្រូវហាមទោសៈដោយការពិចារណាច្រើនមុខក្នុងការហាមទោសៈហ្នឹងហើយក្នុងហ្នឹងមានការពិចារណាញាតិហ្នឹងមួយផងដែរដែលត្រូវហាមទោសៈហ្នឹងជាញាតិជាទីស្រឡាញ់ម៉ែឪយើងកូនចៅយើងហ្នឹងហ្នឹងឯងអញ្ចឹងបានពនាងលើកកន្លែងហ្នឹងជាធម្មសង្វេគមកអញ្ចឹងណាណាពហុនិមេបតៈសតានិញាតិសង្ឃៈសតានិចៈណាហើយខាតិតានិអតីតាំងសេមគ្គមគ្គតយហញ្ចៈព្រាមណៈមនាលព្រាមទាំងយើងទាំងព្រាមឯងហ្នឹងសុទ្ធតែជាអ្នកស៊ីកូនខ្លួនឯងស៊ីញាតិខ្លួនឯងក្នុងអតីតកាលអតីតាំងសេណាហ្នឹងឯងញាតិក៏ច្រើនកូនក៏ច្រើនណាហ្នឹងឯងសុទ្ធតែធ្លាប់បានស៊ីកូនឯងស៊ីញាតិខ្លួនឯងហ្នឹងឬក៏ក្នុងន័យដែលថាមានកូនស្លាប់ហ្នឹងហ្នឹងឯងមានញាតិស្លាប់ហ្នឹងក្នុងន័យថាស៊ីហ្នឹងការព្រាត់ប្រាសហ្នឹងណា ហ្នឹងឯងខាតិតានិហ្នឹងតែស៊ីអំពីស៊ីហ្នឹងហ្នឹងឯងសិតតែមានអញ្ចឹងឯងតបមកអញ្ចឹងហ្នឹងឯងហើយបានតានាងបានបញ្ជាក់ថាមកគេថាចុងក្រោយហ្នឹងសាហੰនិសរណញ្ញត្វាជាតិយាមរណសច្ចៈអ្នកសោចាមិនិរោទាមិអ្នកចាហੰបរិតប្បាមិហ្នឹងឯងសាសាអហੰអហੰខ្ញុំនោះហ្នឹងឯងជាស្ត្រីសាអហੰនិសរណញ្ញត្វាហ្នឹងឯងបានដឹងបានដឹងនិសរណៈនេះព្រះនិព្វានណាបានដឹងព្រះនិព្វានព្រះនិព្វានហ្នឹងអត់មានជាតិមរណៈទេជាតិយាមរណសច្ចៈហ្នឹងឯងបើនិសរណៈហ្នឹងគឺរលាស់ចោលនៅជាតិនិងមរណៈហ្នឹងឯងគឺព្រះនិព្វានបានដឹងខ្ញុំបានដឹងព្រះនិព្វានហ្នឹងហ្នឹងឯងអញ្ចឹងបានអ្នកសោចាមិអ្នករោទាមិអ្នកចាហੰបរិតប្បាមិគឺអ្នកសោចាមិហ្នឹងគឺបានជាខ្ញុំអត់មានសេចក្តីសោកអ្នករោទាមិហ្នឹងខ្ញុំអត់យំហើយអ្នកចាហੰហ្នឹងខ្ញុំមិនមានសេចក្តីក្តៅក្រហាយបរិតប្បាមិហ្នឹងនឹងមកពីអីបានជាអត់សោកអត់យំអត់ក្តៅក្រហាយក្នុងចិត្តចំពោះរឿងដែលព្រាត់ប្រាសចាកបុគ្គលជាទីស្រឡាញ់ហ្នឹងមកពីអីថាមកអំពីសាហੰនិសរណញ្ញត្វាជាតិយាមរណសច្ចៈនេះហ្នឹងឯងមកពីបានដឹងនៅព្រះនិព្វានដែលរលាស់ចោលនៅជាតិចរិតជាតិមរណៈនៅកងទុកបានដឹងព្រះនិព្វានជាទីបំផុតទុកដែលបានដឹងព្រះនិព្វានវាត្រូវឆ្លងកាត់បញ្ញាដែលដឹងរឿងរ៉ាវក្នុងលោកហ្នឹងឯងអ្វីៗក្នុងលោកហ្នឹងវាថាជាសច្ចធម៌វាមានរឿងអីដែលយើងត្រូវទៅតោះជាមួយនឹងអាជួបហើយព្រាត់ហ្នឹងហ្នឹងឯងដែលយើងសោកសៅមកពីយើងស្រឡាញ់ជាប់ជំពាក់ទេប៉ុន្តែសច្ចធម៌ការជួបជាបច្ច័យនៃការព្រាត់ហើយវាជាសច្ចៈក្នុងលោកវាសំខាន់ដែលបញ្ញាដឹងសច្ចៈទៅវាអត់តោះជាមួយនឹងការពិតណាសច្ចៈក្នុងលោកហ្នឹងយើងទទួលថាត្រឹមត្រូវហ្មងអញ្ចឹងណាដូចជាយើងទទួលថាព្រះសម្មាសម្ពុទ្ធព្រះអង្គមានតែត្រូវអញ្ចឹងណាគឺណាយើងអត់ដឹងស្អីជាស្អីមែនប៉ុន្តែថាយើងដឹងថាព្រះពុទ្ធអង្គធ្វើអីមានតែត្រូវហ្នឹងហើយយ៉ាងណាមិញជាមួយនឹងបរមត្តធម៌ហ្នឹងគឺយើងដឹងថាមានតែត្រូវអញ្ចឹងតែត្រូវដោយបរមត្តគឺមានហេតុផលត្រឹមត្រូវអាតែសច្ចៈនៃលោកសច្ចៈនៃជីវិតពេលហ្នឹងយើងលឺរឿយរឿយទៅយើងយល់ទៅពីរោះសច្ចៈនៃលោកសច្ចៈនៃជីវិតគឺណាពីរោះមកអំពីយើងស្ងប់ចិត្តជាមួយនឹងការពិតហើយការពិតហ្នឹងមានរត់ចោលយើងណាគ្រប់អង្គគ្រប់គ្នាគ្រាន់តែយើងអត់មានបញ្ញាទទួលចឹងទៅជាប់ជំពាក់អារម្មណ៍ជាទីស្រឡាញ់ទៅក៏វានាំឲ្យមានតោមនោះតែដល់ទៅយើងចេះតែដឹងតិចម្ដងតិចម្ដងសច្ចៈនៃលោកសច្ចៈនៃជីវិតទៅទទួលដឹងការពិតបើលោកនឹងជាការពិតអញ្ចឹងយើងទៅប្រឆាំងយើងទៅទាស់យើងទៅកើតទុកមិនសុខចិត្តយ៉ាងម៉េចការពិតនៃលោកហ្នឹងមិនមែនសម្រាប់ឲ្យយើងទាស់ទេសម្រាប់ឲ្យយើងយល់មិនមែនមកបៀតបៀនយើងទេការពិតនៃលោកហ្នឹងឲ្យតែយើងយល់ឲ្យតែយើងដឹងទៅជាព្រះអរិយបុគ្គលណាមិនមែនមកបៀតបៀនយើងទេណាការពិតនៃលោកហ្នឹងគឺកើតស្លាប់ហ្នឹងណាជួបព្រាត់ហ្នឹងណាជាឈឺហ្នឹងណារឿងស្អីស្អីហ្នឹងណាអកុសលវិបាកហ្នឹងក៏ដោយក្នុងជីវិតហ្នឹងការពិតនៃលោកហ្នឹងមិនមែនសម្រាប់ឲ្យយើងកើតទុកទេមិនមែនអាក្រក់អាក្រីមកបៀតបៀនយើងទេមកអំពីយើងអត់សិក្សាអត់ចេះដឹងទេយើងទុកទោមនស្សហ្នឹងតែការពិតនៃលោកសម្រាប់ឲ្យយើងឬណានាក៏ដោយឲ្យតែបានចេះដឹងគ្រប់ពេលវេលាជាព្រះសម្មាសម្ពុទ្ធជាព្រះបច្ចេកពុទ្ធអត់មានរត់ចោលណានាព្រោះណានាក៏មានការពិតនៃលោកហ្នឹងដែរគ្រាន់តែថាយើងអត់បានស្ដាប់ពធទៅយើងវាអត់មានយោនិសោមនសិការៈទៅលើសេចក្តីពិតហ្នឹងដល់ព្រះអង្គត្រាស់ដឹងព្រះអង្គសម្ដែងខន្ធធាតុអាយតនៈ ធ្វើឲ្យអ្នកស្ដាប់ហ្នឹងមានកាយានុបស្សនាតិបដ្ឋានវេទនានុបស្សនាតិបដ្ឋានចិត្តតានុបស្សនាតិបដ្ឋានធម្មានុបស្សនាតិបដ្ឋានហើយយើងគួរតែយល់រឿងសតិប្បដ្ឋាន4ហ្នឹងចិត្តតែលឺលឺដូចថាជជែកគ្នាជួនកាលក៏កាន់យកតាមគ្នាទៅជួនកាលក៏គ្រាន់តែគិតសើសើទៅតាមដែលព្រះអង្គសម្ដែងមកទាំងឃើញព្រះអង្គសម្ដែងអានាបានសតិអីជាដើមអញ្ចឹងទៅក៏ដឹងថាអារម្មណ៍នៃសតិហ្នឹងជាបញ្ញត្តិទៅក៏ថាសតិប្បដ្ឋានហ្នឹងមានបញ្ញត្តិជាអារម្មណ៍អីអីហ្នឹងអញ្ចឹងទៅហ្នឹងហើយតួសតិប្បដ្ឋាននឹងនៅកន្លែងណាយើងចាប់ឲ្យបានដែលព្រះអង្គសម្ដែងណាហើយនឹងការដែលព្រះអង្គសម្ដែងជីវិតជាប្រកដីនៃអ្នកដែលចម្រើនតបដ្ឋានជីវិតជាប្រកដីហ្នឹងអ្នកខ្លះក៏ចម្រើនអានាបានសតិទៅអ្នកខ្លះក៏ដឹងដេកដើរឈរអង្គុយហ្នឹងទៅគឺណាបើមិនមានសតិប្បដ្ឋានភាវនាដឹងកាយទេមិនមែនជាប្រកម្មដ្ឋានមិនមែនជាសតិប្បដ្ឋានភាវនាទៀតហើយក្នុងសម្បជញ្ញៈបព្វៈអីអីហ្នឹងសម្បជញ្ញៈទូទៅមិនសត្វតែសតិប្បដ្ឋាននេះណាតើមកដល់អសមោហៈសម្បជញ្ញៈនេះបានបញ្ញាថ្នាក់សតិប្បដ្ឋានគ្រាន់តែថាដូចយើងគណៈដឹងថាមកវត្តពៅមាសមានប្រយោជន៍អញ្ចឹងយើងធ្វើដំណើរមកអាហ្នឹងសាតកៈសម្បជញ្ញៈហើយអាហ្នឹងវាមានប្រដីធម្មតាអត់មានសតិរលឹកដឹងកាយគ្រាន់តែដឹងកុសលថ្នាក់ស្ដាប់ធម៌ថាជាប្រយោជន៍នឹងចឹងទៅហ្នឹងហើយឬក៏បដិកូលមនសិការៈបព្វៈឬក៏ចតុធាតុវិវត្តឋានៈឬក៏អសុបកម្មដ្ឋានអីអីទាំងអស់ហ្នឹងព្រះអង្គសម្ដែងជាប់តាក់ទងនឹងកាយគឺជាប្រកដីនៃអ្នកចម្រើនសតិប្បដ្ឋានគឺហ្នឹងហើយវាមានវេទនាអីមានចិត្តអីមានធัวអីចឹងទៅហ្នឹងហើយតែដល់ទៅតួសតិនេះអីយើងយើងយើងឆ្លើយមើលយើងឆ្លើយមើលតើសតិប្បដ្ឋាន4មានអីខ្លះយើងឆ្លើយខ្លួនយើងតើកាយានុបស្សនាតិប្បដ្ឋានវេទនានុបស្សនាតិប្បដ្ឋានថោចិត្តានុបស្សនាតិប្បដ្ឋានធម្មានុបស្សនាតិប្បដ្ឋានបើយើងមិនឆ្លើយអញ្ចឹងទេយើងយើងឆ្លើយតិប្បដ្ឋាន4ឆ្លើយថាម៉េចហ្នឹងហើយហើយចុះកាយានុបស្សនាតិប្បដ្ឋានហ្នឹងប្រែមកថាម៉េចសតិតាំងនៅក្នុងកាយសតិតាំងនៅក្នុងកាយហើយមានការដឹងតាមសេចក្តីពិតថាកាយមានមែនមិនមែនមនុស្សសត្វប្រុសស្រីត្រឹមតែជាកាយហ្នឹងអដ្ឋិកាយោតិវិកាយមានមែនណាហ្នឹងហើយអាហ្នឹងអនុបស្សនាអដ្ឋិកាយោតិវិបណសសតិបច្ចុប្បតិតាហោតិអាហ្នឹងដែលព្រះអង្គប្រកាសសតិប្បដ្ឋានហ្នឹងសតិហ្នឹងក៏បានផ្ចង់ឡើងគួងឡើងដោយចំពោះតែកាយហ្នឹងមានមែនអាហ្នឹងបានតមកហ្នឹងព្រះអង្គបញ្ជាក់ថាកាយានុបស្សនាតិប្បដ្ឋានភាវនាហ្នឹងហើយយើងគិតឆ្លើយតិប្បដ្ឋាន4ឆ្លើយតែមិនបើមិនកាយានុបស្សនាតិប្បដ្ឋានហ្នឹងឯងគឺបានន័យថាសតិហ្នឹងគឺសតិឲ្យចម្រើនវិបស្សនាណាអនុបស្សនាណាដូច្នេះអារម្មណ៍របស់វិបស្សនាគឺត្រូវតែបរមត្តហ្នឹងឯងអញ្ចឹងបានព្រះអង្គសម្ដែងកាយវេទនាចិត្តធัวហ្នឹងមានការកើតមានការរលត់ហ្នឹងឯងនៅក្នុងមហាវេរវៈបិដកលេខ38អមតវៈសមុទយៈសោតហ្នឹងឯងហ្នឹងឲ្យពុទ្ធបរិស័ទដូចថាពិចារណាក្នុងខ្លឹមសារពាក្យថាសតិប្បដ្ឋានហ្នឹងឯងតើស្អីជាសតិប្បដ្ឋានគេថាកាយានុបស្សនាសតិប្បដ្ឋានគឺហ្នឹងឯងហ្នឹងគឺសតិប្បដ្ឋាន4ហ្នឹងអត្តទីបាហ្នឹងសតិប្បដ្ឋាន4ហ្នឹងឯងហ្នឹងឯងហ្នឹងគ្រាន់តែរំលឹកអំពីការងារដែលពុទ្ធបរិស័ទយើងអាចធ្វើបានអាចសម្រេចបានកិច្ចការងារហ្នឹងគឺដែលនាំឲ្យបានដឹងនៅទីបំផុតទុក្ខណាដែលបានដឹងទុក្ខដឹងសមុទយៈមកក៏បានដឹងពីការអស់ទៅនៃទុក្ខជាទីពឹងហ្នឹងឯងសហੰនិសរណញ្ញត្វាជារិយៈមរណសច្ចៈហ្នឹងឯងណាព្រះនិព្វានដែលរួចផុតពីជាតិជារាជាធិមរណៈហ្នឹងព្រះអង្គលើកពីជាតិមរណៈហ្នឹងប៉ុន្តែកងទុកទាំងអស់ហ្នឹង ហ្នឹងឯងនិសរណបហានៈព្រះនិព្វានរៀងបានដឹងបានដឹងព្រះនិព្វានហ្នឹងហ្នឹងបានមិនមានសេចក្តីសោកហ្នឹងឯងមិនមានការយំរៀបរាប់មិនមានសេចក្តីក្តៅក្រហាយហ្នឹងហ្នឹងឯងអ្នកសោចាមិនិរោទាមិអ្នកចាហੰបរិតបាមិហ្នឹងឯងហើយបានព្រាមហ្នឹងគាត់ក៏ឧទានថាអស្ចារ្យណាហ្នឹងឯងពោថ្មីមកទៀតណាហ្នឹងឯងអភូតាំងវៈវាសិទ្ធិណាវាចាំងភាសសិអេតិសੰកសៈថ្វាំងធម្មមញ្ញាយៈពិរាំងភាសសិអេតិសੰហ្នឹងឯងថាអភូតាំងថាអភូតាំងវៈតៈរោអស្ចារ្យណាស់ណាវាសិទ្ធិណាព្រះនាងវាសិទ្ធិកោតអស្ចារ្យត្រង់ថាពាក្យរបស់ព្រះនាងដែលរៀបរាប់ពីបគាថាបាញ់មិញណាហ្នឹងឯងតែអស្ចារ្យណាវាចាំងភាសសិអេតិសੰណាហ្នឹងឯងគឺប្រកាសថាជាពាក្យដែលដែលដែលអស្ចារ្យហ្នឹងឯងហើយបានសាកសួរទៅសួរព្រះនាងហ្នឹងណាកោកោកោថ្វាំងចឹងទៅណាកាសៈកាសៈកាសៈថ្វាំងធម្មមញ្ញាយៈអញ្ញាយៈចឹងធម្មមញ្ញាយៈធម្មំអញ្ញាយៈហ្នឹងឯងកាសៈថ្វាំងកាសៈថ្វាំងធម្មមញ្ញាយៈណាតើថ្វាំងនេះព្រះនាងហ្នឹងដឹងដឹងធัวហ្នឹងដឹងពីណាមកណាកាសៈថ្វាំងធម្មមញ្ញាយៈហ្នឹងណាគឺហ្នឹងឯងហើយបានគ្រាន់តែដូរវាចាំងហ្នឹងមកជាណាគិរាំងណាហ្នឹងឯងគិរាំងហ្នឹងគឺវាចាំងហ្នឹងដូចគ្នាតែបន្លឺឡើងគិរាំងបន្លឺវាចាហ្នឹងភាសសិដូចគ្នាមុនអញ្ចឹងហ្នឹងឯងអេតិសੰហ្នឹងគឺជាវាចាប្រកាសឡើងយ៉ាងនេះហ្នឹងតើព្រះនាងបានស្ដាប់ពីណាមកណាបានស្ដាប់ពាក្យពីរគាថាដែលរៀបរាប់ហើយហ្នឹងណាជាពាក្យអស្ចារ្យណាហ្នឹងឯងបានព្រះនាងហ្នឹងរៀបរាប់ណាតទៅនេះណាអេសៈនេះអេសៈព្រាមណៈសម្ពុទ្ធោអ្នកតរាំងមិតលាំងបតិសពតុខបហានាយធម្មំទេសេសិបានិណੰតសាហੰព្រាមណៈអរហតោធម្មំសតវានិរូបថឹងតថវិញ្ញាតៈសទ្ធម្មាបតៈសោកੰព្យបានុតឹងក្រោយៗមកបល័យស្រួលស្រួលដែរតែធ្លាប់មានហើយហ្នឹងហើយបានឆ្លើយនេព្រាមណាអេសៈព្រាមណៈណានេព្រាមហៅពាក្យហៅណាអេសៈព្រាមណៈសម្ពុទ្ធោហ្នឹងហើយនេព្រាមអេសៈសម្ពុទ្ធោណាព្រះដ៏មានវិភាអង្គនោះណាអ្នកករាំងមិថឡាំងបតិហ្នឹងគឺព្រះអង្គគង់នៅនគរមិថិលាណោះហ្នឹងហើយសពតុខបហានាយៈធម្មំទេសេសិបានិណੰគឺព្រះអង្គទ្រង់ប្រកាសសម្ដែងពធឲ្យសត្វទាំងឡាយបានលះបង់នៅសេចក្តីទុក្ខទាំងពួងហ្នឹងហើយសពធម្មៈសពធម្មៈបហានាយៈហ្នឹងហ្នឹងហើយព្រះអង្គទ្រង់ប្រកាសសម្ដែងធម្មំទេសេសិបានិណੰហ្នឹងសពតុខបហានាយៈហ្នឹងហើយសពទុក្ខបហានាយៈសពទុក្ខបហានាយៈធម្មំទេសេសិបានិណੰព្រះអង្គទ្រង់ប្រកាសសម្ដែងពធដល់សត្វទាំងឡាយហ្នឹងសពទុក្ខបហានាយៈដើម្បីលះបង់នៅសេចក្តីទុក្ខទាំងពួងហ្នឹងឯងហ្នឹងគឺព្រះពុទ្ធអង្គណាព្រះអង្គទ្រង់គង់នៅឯមិថិលាហ្នឹងហ្នឹងហើយបានជាតាសាហੰព្រាមណៈភគវៈតោណាពីមុនណាសម្ពុទ្ធោឥឡូវដូរមកភគវៈតោតាសាហੰតាសៈហ្នឹងគឺភគវៈតោអង្គនោះហ្នឹងឯងតែព្រះដ៏មានវិភាអង្គនោះអាហੰហ្នឹងណាអាហੰហ្នឹងធម្មំសត្វានិរូបថឹងណាហ្នឹងឯងតាសាហੰព្រាមណៈភអរហតោអរហតោហ្នឹងឯងតាសាហੰព្រាមណៈអរហតោហ្នឹងឯងព្រះអរហន្តណាព្រះអរហន្តអង្គនោះហ្នឹងឯងតាសៈហើយនឹងអាហੰហ្នឹងហើយខ្ញុំហ្នឹងគឺធម្មំសត្វានិរូបថឹងនឹងឯងបានស្ដាប់នៅព្រះធัวនិរូបថឹងគឺព្រះនិព្វានណាហ្នឹងឯងដែលមិនមាននៅឧបធិហ្នឹងតថៈ វិញ្ញាតសទ្ធម្មាណាវិញ្ញាតសទ្ធម្មាហ្នឹងគឺបានដឹងនៅព្រះសទ្ធម្មណាព្រះសទ្ធម្មហ្នឹងគឺដឹងនៅព្រះនិព្វានហ្នឹងណាដឹងសច្ចធម៌ហ្នឹងណាតថៈហ្នឹងនៅក្នុងព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនោះឬក៏នៅក្នុងនគរមិថិលានោះដែលក្នុងការដែលស្ដាប់ហ្នឹងតថៈប្រែតែក្នុងទីនោះហ្នឹងឯងក្នុងទីនោះកន្លែងនោះក៏បានក្នុងខ្លឹមសារនៃព្រះធម៌ដែលព្រះអង្គប្រកាសសម្ដែងដែលតាសាហੰព្រាមណៈអរហតោណាតាសាហੰព្រាមណៈអរហតោធម្មំសតវានិរូបធឹងណាដែលព្រះអរហន្តអង្គនោះព្រះអង្គទ្រង់បានប្រកាសសម្ដែងពធហ្នឹងគឺខ្ញុំបានស្ដាប់នៅពធដែលប្រសិជ្ជៈនៅឧបធិនោះហើយក៏បានដឹងធម៌វិញ្ញាតសធម្មាណាក្នុងទីនោះអញ្ចឹងបតតសោកੰណាបតតសោកੰព្យបានុតឹងណាបតតសោកੰហ្នឹងគឺសេចក្តីសោកក្នុងបុត្រហើយព្យបានុតឹងព្យហ្នឹងវិវសអិហើយផ្លាស់វជាពោមកសអិមកជាជាងយោមកហ្នឹងឯងហើយនឹងអបានុតឹងអបានុតឹងប្រែថាបន្តបងហ្នឹងឯងកំចាត់បងហើយវិនេះអត់មានបរិស័យទេដូចវិបស្សនាអញ្ចឹងណាគឺរឹតទៅឃើញច្បាស់វិសេសទៅទៀតវិហ្នឹងណាមិនដូចវិរាគៈប្រែតែប្រសចារាគៈអីទេវិហ្នឹងណាអញ្ចឹងព្យបានុតឹងហ្នឹងបានន័យថាបន្តបងហ្នឹងឯងតោបងយ៉ាងវិសេសតោបងយ៉ាងក្រៃលែងទៅគឺថាអស់អាសេចក្តីសោកក្នុងបុត្រហ្នឹងជារៀងរហូតណាហ្នឹងឯងវិហ្នឹងគឺបញ្ជាក់មកថាច្បាស់លាស់ពិសេសអញ្ចឹងទៅតម្ដងព្យបានុតឹងហ្នឹងបតតសោកੰព្យបានុតឹងខ្ញុំបានបន្តបងនៅសេចក្តីសោកក្នុងកូនហ្នឹងមកអំពីអីថាមកអំពីវិញ្ញាតសធម្មាណាបានដឹងនៅព្រះសធម្មតថៈនៅក្នុងទីនោះក្នុងនគរមិថិលាមិថិឡាំងអ្នកករាំងមិថិឡាំងបតិហ្នឹងដែលព្រះអង្គគង់នៅក្នុងទីនោះឬក៏ថាបានដឹងព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីព្រះនិព្វាននោះហ្នឹងអញ្ចឹងទៅឆ្លើយអញ្ចឹងទៅក៏ព្រាមហ្នឹងដែលបានថាណាខ្ញុំនឹងទៅដែរហើយទៅគាល់ព្រះអង្គហើយនៅនគរមិថុលាហ្នឹងធ្វើម៉េចណោះអពេវៈហ្នឹងអាហ្នឹងគឺនិបាតស័ព្ទណាធ្វើម៉េចណោះដើម្បីព្រះអង្គសម្ដែងពធដោះខ្ញុំឲ្យរួចផុតចាកទុក្ខហ្នឹងណាហ្នឹងហើយអញ្ចឹងក៏ចាំស្អែកយើងបន្តទៅងាកហ្នឹងចេញទៅបន់ពេលថ្ងៃប្រឡងបាសិកាគេលៀងលៀងទៅនឹងហេនៅខាងចុងស្ពានចូលយវ៉ាតាណាទេហើយព្រឹកស្អែកចេញទៅវត្តនំចចកហ្នឹងឯងនៅខាងកណ្ដាលស្ទឹងហ្នឹងឯងខាងផ្លូវលេខ2ហ្នឹងថ្ងៃអាទិត្យស្អែកព្រឹកហ្នឹងឲ្យយើងរៀនទៀតណាឯងហ្នឹងឯងហ្នឹងឯងកណាហ្នឹងឯងណាចេញពីដល់ម៉ោងទៅម៉ោងចិត្តទេណាមិនមែនភ្នំចកនៅខាងសៃវ៉ានោះទេនៅគួរស្រូវនេះទេហ្នឹងហើយអញ្ចឹងឆាន់អីរួចទៅអញ្ចឹងព្រឹកដល់មកហូមទៅកន្លះម៉ោងដល់ហើយអញ្ចឹងហ្នឹងហើយទេម៉ោង8ហ្នឹងហើយអញម៉ោង7ជាងអីតិចហ្នឹងហើយឬក៏មកទូទានអីក្រៅមានកន្លែងហ្នឹងហើយចាំមើលតាមហ្នឹងទៀតហ្នឹងហើយហើយប៉ុណ្ណឹងសិនណាហ្នឹងហើយថ្ងៃច័ន្ទថ្ងៃច័ន្ទទៅណាថ្ងៃច័ន្ទមានទេអូវត្តវត្តអត់លំពូនវត្តព្រះមេគណថ្ងៃច័ន្ទហ្នឹងហើយប៉ុណ្ណឹងសូមពុទ្ធបរិស័ទជ័យប្រុសទាំងអស់បានចម្រើនទៅដោយបញ្ញាសប្បាយរីករាយក្នុងការរស់នៅក្រោមម្លប់នៃពធទាំងយើងដែលសប្បាយពីមួយថ្ងៃទៅមួយថ្ងៃក្នុងការរស់នៅសិក្សាការពិតវៃៗក្នុងជីវិតយើងកាត់បន្ថយនៅការតោមនោះបន្ទុះតោះអីអីហ្នឹងចឹងទៅបែរទៅជាមានការយល់ដឹងចម្រើនឡើងចម្រើនឡើងទៅវិញចឹងសូមអនុមោទនាកណាទាំងសូមអនុមោទនាจิตัญจรខេអនិវេសណោសយាជំនះណាត្រូវរក្សាណាជំនះត្រូវរក្សាទាំងគ្មានការដំអក់នៅក្នុងဓម៌ហោមគ្រូជាម្ចាស់ប្រកាសមកព្រះអង្គសម្ដែងកំផោ កំភូប្រមាំងកាយមិមៀងវិទិត្វាណាអ្នកករោប្រមាំងចិត្តមិទាំងតកេត្វាយោថេនតមេរាំងបញ្ញាវថេនៈជីតញ្ញរខេអនវេសណោសយាណាក៏បីឃើញនៅកាយដូចជាឆ្នាំងដីងាយបែកងាយធ្លុះងាយពុកផុយបាក់បែកហើយក៏បីបិទចិត្តដូចគេបិទនគរកុំឲ្យចិត្តនេះជាត្រាច់ទៅកន្លែងណាកន្លែងណាមិនសមគួរណានៅក្នុងកម្មដ្ឋានអញ្ចឹងទៅគឺក៏បីច្បាំងនឹងកលេសមាដោយអាវុធគឺបញ្ញាហើយកុំឈ្នះហើយកុំដំអក់នៅក្នុងការដែលថាតិចតួចអីឈ្នះហើយហ្នឹងគឺថាកុំដំអក់នៅតថាបានអរហត្តមគ្គទៅចាំឈប់អរហត្តផលអញ្ចឹងទៅនៅក្នុងដំណើរហ្នឹងសាងល្អដោយសទ្ធាមានគ្នាគ្នាជាហិរិណាណាថែចិត្តដោយសតិទិដ្ឋិល្អចយាត្រាហ្នឹងដំណើរចចេញដោយទិដ្ឋិល្អហ្នឹងឯងណាដល់មកហូមយូរហើយណាគ្រូជាម្ចាស់លើកមកក៏កាន់តិចតួចហ្នឹងទៅណាហ្នឹងក៏ចាប់អារម្មណ៍ខ្លឹមសារពនាងសន្តារីដែលព្រាមសុជាតិបៃតាឈ្មោះសុជាតិតៈទាំងមេដានឹងឈ្មោះអីទេណាហើយគឺកូនស្រីសន្តារីហើយត្រូវប្អូនបងប្រុសប្អូនប្រុសណាប្អូនប្រុសស្លាប់ឬក៏បងប្រុសស្លាប់ទៅក៏កើតទុក្ខសោកសៅហើយបានទៅជួបពនាងវាសថិព្រាមណីភិក្ខុនីជាព្រះអរហន្តខៃណាស្រាប់ហើយក៏បានសាកសួរពីរឿងមិនបានមិនសោកណាណាគឺបេតានិភោតិបតតានិគឺថាកូនទាំងឡាយហ្នឹងគឺបានស្លាប់បេតានិហ្នឹងក៏បែកធ្លាយដែរមគ្គតានិក៏បានដែរបានស្លាប់ហើយអញ្ចឹងទៅខាតមេនីតវាងបុរេកាលពីមុនមកហ្នឹងកូនពនាងហ្នឹងបានស្លាប់ហើយស្អីទៀតណាពួកវីអីណានឹកឃើញណាហើយបេតានិណាភោតិបតតានិគឺខាតមេណោមេនីហ្នឹងគឺថាវាបានដូចស៊ីកូនឯងអតីតាំងតវាងបុរេណាណាតវាងទិវាចរតោចៈហើយសួរអតីវៈអតីវៈបរិតបសិថ្ងៃដូចនេះបានជាពនាងហ្នឹងមិនកើតទុកខ្លាំងមិនក្តៅក្រហាយខ្លាំងមិនរោរាលខ្លាំងអតីវៈហ្នឹងដូចគ្រូជាម្ចាស់ប្រកាសអតាំងអិវៈហ្នឹងណាណាមិនក៏មិនខ្លាំងខ្លាព្រោះកូនហ្នឹងគឺថាយប់ថ្ងៃទាំងយប់ទាំងថ្ងៃពីមុនមកអស់យប់ទាំងថ្ងៃហ្នឹងគឺថាតែងតែសោកសៅណាហើយបានសាជៈហើយថ្ងៃនេះសាជៈសពានិខាទិត្វាសតបតតានិព្រាមណៈវាសេដ្ឋិកេនៈវណ្ណេនៈអ្នកពេលហੰតបរិតបសិនេះនឹកនឹកទៅនេះអត់បានមើលសោះនេះអត់សោះបាននឹកមិនចិត្តទៅណាបរិតបសិនិយាយថាដាច់ឥឡូវហ្នឹងមិនក៏មិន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 ក្តៅក្រហាយខ្លាំងណាថ្ងៃហ្នឹងបើកូនស្លាប់អញ្ចឹងពនាងបបិទ្ធពនាងវាសថិតកូលកោតព្រាមណាឈ្មោះព្រាមឈ្មោះភិក្ខុនីហ្នឹងបានពនាងប្រកាសហើយពីគេថាណាពហូនាងពហូនិពហូនិគឺថាពហូនិមេណាបតសតានិញាតិសង្ឃៈណាស្ងាត់ទៅដូចចូលដល់មិនអ៊ូអែបាត់អស់លេងមកណាហ្នឹងវាស្ងប់ដែរណាម្ដងទៀតពហូនាងមេពហូនិមេណាគឺបតសតានិសតានិនោះ100បត100ញាតិសង្ឃៈសតានិចៈអឺបត់នឹងយើងច្រើនដល់100ក៏ដោយញាតនឹង100នាក់នឹងក៏ដោយដែលបាត់បង់ជីវិតទៅខានិខាតិណាខាតិតានិណាបាត់បង់ទៅគឺថាអស់100នាក់ហ្នឹងគឺថាគឺអីទៀតណាបាត់បង់អស់ហើយហ្នឹងគឺកូន100នាក់ញាត100នាក់ហ្នឹងបាត់បង់អស់ហើយគឺថាអីទៀតភ្លេចបាត់ហើយណាខាខាតិតានិអតីតាំងសេណាខានិតានិអតីតាំងសេនេះហើយបានមគ្គមគ្គតយហញ្ចៈណាមគ្គមគ្គតយហញ្ចៈព្រាមណៈអញ្ចឹងព្រាមណៈអញ្ចឹងណាគឺថាជាកូនរបស់យើងហ្នឹងគឺថាដែលអស់ញាតអស់100ហ្នឹងគឺថាអញ្ចឹងបានប្រកាសថាម៉េចមិនសោកសៅនេះគេថាទី2នេះដែលយើងប្រកាសនេះណាគឺនេះសាហੰសាហੰនិសរណងញត្វាជាតិយាជាតិយាមរណសច្ចៈអ្នកសោចាមិអ្នករោទាមិអ្នកចាហੰបរិតបាមិ បានជាយើងមិនសោកសៅព្រោះបានដឹងនៅនេះបានរលាស់ចោលបានដឹងនៅការរលាស់ចោលជាតិនិងមរណៈនេះគឺជាឈ្មោះនៃព្រះនិព្វានហ្នឹងណាហើយបានហើយបានជាមិនសោកសៅបានមិនទួញយំបានមិនក្តៅក្រហល់ក្រហាយហ្នឹងមូលហេតុអីបានព្រាមនឹងប្រកាសថាអូណណាគឺថាអភូតាំងវតៈវាសិទ្ធិបពិតពនាងវាសិទ្ធិគឺថាអូណអស្ចារ្យណាស់វាចាំងភាសសិណាអេតិសੰងដែលពនាងពោលវាចាហ្នឹងកសៈត្វាំងធម្មមញ្ញយៈតែពនាងបានស្ដាប់ប្រធោនឹងពីបកុលណាគិរាំងភាសសិណាអេតិសੰងហ្នឹងថាបានឯពោលអញ្ចឹងបានណាបានពនាងប្រកាសបន្តបន្តទៅថាបានជួបណានឹងព្រះដ៏មានប្រភានអេសៈព្រះមណៈសម្ពុទ្ធោអ្នកករាំងមិថិលੰបតិណាសពតុខបហានាយៈធម្មំតេសេសិណាបានិណੰអញ្ចឹងបានិណੰណាគឺបានសំដែងប្រធัวដល់សត្វសត្វហ្នឹងដើម្បីឲ្យរួចចាកអំពីសេចក្តីទុក្ខព្រះអង្គគង់នៅនោះគង់នៅឯនគរមិថិលានោះនគរព្រះមហាសុតហ្នឹងក៏មិថិលានគរព្រះមហាជនកហ្នឹងក៏មិថិលាមិនដឹងនៅណាដែរយើងមិនបានទៅដល់ដែរណាគឺព្រះនាងប្រកាសហ្នឹងឲ្យបានប្រកាសអំពីខ្លួនព្រះនាងហ្នឹងបានសម្រេចណាជាព្រះអរហន្តៃខៃណាស្របហ្នឹងបានត្រាស់ដឹងតាសាហាំងហ្នឹងណាណាវៈមែនទេថាធម្មំសត្វានិរូបធឹងហ្នឹងគឺថាតថវិញ្ញាតៈណាសត្វធម្មាហើយបានបតៈសោកាំងព្យបានុទឹងយើងមិនសោកសៅនឹងបុតហ្នឹងមកពីបានត្រាស់ដឹងនៅពធហ្នឹងគឺថានិរូបធឹងហ្នឹងបានដល់នៅព្រះនិព្វានដែលមិនមានឧបធិនឹងឯងទៅណានៅក្នុងដំណើរហ្នឹងបានព្រាមនឹងប្រកាសថាសោអហង្បិកមិសាមិអ្នកករាំងមិថលាំងបតិខ្ញុំទៅដែរខ្ញុំទៅនគរមិថលាដែរខ្ញុំទៅមិនបានមិនសោកសៅអញ្ចឹងខ្ញុំរៀនធម៌នៅសពៅមាសអូខ្ញុំទៅមករៀនធម៌សពៅមាសដែរមេលាយប្រាប់គេចឹងថាមករៀនធម៌សពៅមាសនេះមិនសោកសៅមិនអីទេគេថាមានរឿងរ៉ាវអីគេអាចទប់ទល់បានអញ្ចឹងខ្ញុំមកដែរមកឡើងយូរយូរទៅឡើងស្គាល់ចាស់ឡើងស្ងាត់ដែរណាគ្នាទៅតិចទៅតិចទៅអាហ្នឹងវាច្រើនអញ្ចឹងទៅស្ដាប់តាមប្រព័ន្ធអញ្ចឹងទៅណាបានប្រកាសឲ្យខ្ញុំអបេវៈមៀងណាសោភគវីណាណាហើយសពតុខាបមោចយេហ្នឹងគឺថាធ្វើដូចម្ដេចណនឹងព្រះអង្គបានធ្វើឲ្យខ្ញុំព្រះអង្គរួចផុតអំពីសេចក្តីទុកទាំងពួងសូមអនុមោទនាណាហើយបានប៉ុណ្ណឹងឯងតិតៈសូមទោសទៀតណាបាសិកាដាំផាងស្វាមីគ្រីស្វ៉ាលគ្រួសារបូជាវត្ថុ5ដុល្លារបាសិកាស៊ីនប្រណាតស្វាមីកូនចៅ10000រៀលបាសិការៀនចដាស្វាមីធម្មញាតកូនចៅ10000រៀលញោមស្រីលុយបញ្ជា5000រៀលបាសិកាប៉ងសខំកូនចៅ10000រៀលបាសិកាជើងកន្ស្រឺ5000រៀលកញ្ញាភឿងស្រីកន្សុទោសកញ្ញាភឿងច័ន្ទម៉ារីបូជាវត្ថុ20000រៀលបាសិកាមកប៉ុកចន្ទធឿនបូជាវត្ថុ5000រៀលបាសិកាធីសំអយកូនចៅ5000រៀលបាសិកាខេមតាន់ណាកូនចៅ5000រៀលបាសិកាអមតៈផល្លា10000រៀលបាសិកាវងធីតា20000រៀលបងបាសកជាសខំបាសិកាអ៊ុនពូននិងកូនចៅ20000រៀលលោកម្ចាស់សតិបាឡោណាសំសានលោកម្ចាស់តាសំសានចូលបនកសាងបាច់លេខ8ឯណាព្រះអង្គស្ពាន់លោកម្ចាស់